ានត្រឹមតែប្រហែលជា 20% ប៉ុណ្ណោះតែជំនួសផ្ទុះមែនតើតែសម្រាប់បច្ចុប្បន្នយើងមានរហូតដល់ទៅ6-10មាន6-10និង4ក្រុមហើយយើងនឹងជួយកែប្រែជួយកសិកររហូតដល់ 70% ពីមុន1ខែយើងលក់បានរហូតដល់ទៅមានខែខ្លះ6000កែ6000កែហើយបងមួយកែស្មើនឹងคลิก24ប្រអប់ព្រះធានាហើយច្រើនអត់ច្រើនហ្នឹងហើយអញ្ចឹងអ្នកចូលរៀនគឺភាសាគឺคลิกណាក៏ប៉ុន្តែអត់បញ្ហាមុខរបរផលិតផលគឺវាអត់រើសអើងមនុស្សទេអញ្ចឹងនរណាក៏អាចលក់បានដែរអ่าណែបងខ្ញុំឈ្មោះតុងហេខ្ញុំអ្នកខេត្តកំពង់ធំហើយចាប់ផ្ដើមអាជីវកម្មសាក់សេមហ្នឹងគឺតាមរយៈអាប់ឡាញរបស់យើងគឺបងប្រុសវិសាតអាយុបងមួយបច្ចុប្បន្នគឺធ្វើនៅអាជីវកម្មសាក់សេមហ7ឆ្នាំជាងហើយយូរអត់យូរហើយកើតមកជាមួយកសិកម្មហ្នឹងកើតមកគឺធ្វើកសិកម្មហ្នឹងតែម្ដងយូរឆ្នាំទៅទៀតអញ្ចឹងមានន័យថាការធ្វើកសិកម្មគឺយូរហើយហើយបើសិនជាយើងរៀនចប់ទី12យើងមានបញ្ញាបត្រត្រឹម9ឆ្នាំឯងតែសម្រាប់ខ្ញុំវា7-8ឆ្នាំនឹងចាត់ទុកថានៅក្នុងវិស័យកសិកម្មក៏យូរហើយយើងរៀនបានច្រើនហើយការរៀនរបស់ខ្ញុំទាំងរៀនហើយយកទៅពង្រៀនបន្តហើយក៏ចុះជួបកសិករហើយក៏សិក្សាពីកសិករវិញហើយក៏ទទួលបានបទពិសោធន៍ច្រើនចាត់ទុកថាចំណេះជំនាញជាមួយនឹងកសិកម្មគឺមិនលំបាកទេបងប្អូនគ្រាន់តែយកទៅអនុវត្តតាមនោះបងប្អូននឹងទទួលបានលទ្ធផលច្រើនលទ្ធផលជោគជ័យជាមួយកសិកម្មហើយសម្រាប់ការដោះស្រាយបញ្ហានៅក្នុងប្រទេសកម្ពុជាផ្នែកកសិកម្មនេះមិនដឹងប្រមាណលៀនតាទេរយៈពេល7ឆ្នាំជាងនេះគឺតែភេទអ្នកគ្រួសាររបស់យើងតែម្ដងយើងជួយគ្នាយើងលក់ចិត្តបានច្រើនកែបញ្ហាជូនពួកគាត់បានច្រើនមែនអត់អូខេហើយចាត់ទុកថាជាគ្រូបង្គោលមួយដែលចូលរួមចំណែកនៅក្នុងសកម្មភាពក្នុងការបង្ហាត់ពង្រឹងផ្នែកកសិកម្មថ្ងៃនេះខ្ញុំនិយាយមួយមួយបងប្អូនទៅឲ្យតាន់ទៅឲ្យតាន់ហើយបងប្អូនមិនបាច់ថតក៏បានដែរបងប្អូនថតបានបាច់ដាក់វីដេអូក៏បានដែរដោយសារការបង្រៀនមួយនេះនឹងធ្វើឲ្យប្រជាជនក្នុងប្រទេសកម្ពុជារបស់យើងយ៉ាងតិចនឹងបានឃើញវីដេអូមួយនេះ1លានអ្នកយ៉ាងតិច1លានអ្នកច្រើនអត់ញ៉ាំដោយសារយើងមានកាមេរ៉ាធំខាងក្រោយមួយពេលរួចហើយគឺចាក់ទៅយកប្រកាសទៅក្នុង website នេះខ្លួនឬក្នុង Facebook YouTube TikTok បងប្អូនយកទៅកាត់ប្រើបានទាំងអស់ណាកាមេរ៉ាគឺទានមកច្បាស់ល្អអូខេអត់អូខេអញ្ចឹងសម្រាប់បទពិសោធន៍នេះគឺយូរឆ្នាំយកឆ្នាំហើយបើរឹកលុកជីនោះគឺច្រើនមកហើយហើយបងប្អូនត្រូវយល់ថាអាហាររបស់មនុស្សអាហាររបស់សត្វអាហាររបស់រុក្ខជាតិបើសិនបើបងប្អូនយល់ពីអាហារណាមួយហើយក្រុមហ៊ុនផ្សេងផ្សេងក៏ផលិតមកមានតម្រងបែបនោះដែរតែគ្រាន់តែថាខ្លះដាក់តិចខ្លះដាក់ច្រើនឧទាហរណ៍ collagen យើងក៏មាន collagen ក្រុមហ៊ុនគេក៏មាន collagen collagen ហ្នឹង collagenតែខ្លះដាក់សារធាតុសកម្មវិតិចខ្លះដាក់ច្រើនខ្លះល្អលឿនខ្លះល្អទៀតអញ្ចឹងបើសិនជាបងប្អូនចេះអំពីកសិកម្មនេះបងប្អូនស្វែងយល់ថានៅខាងក្រៅក៏បងប្អូនចេះដែរបងប្អូនចេះអំពីជីកសិកម្មដែរជីកសិកម្មខាងក្រៅក៏បងប្អូនចេះដែរអត់ប្រហែលទេតើអត់អាបងប្អូនសិក្សាអំពីបញ្ហាទល់លាមកនៅក្នុងក្រុមហ៊ុនរបស់យើងអញ្ចឹងមានន័យថានៅក្នុងក្រុមហ៊ុនខាងក្រៅសមាធិបញ្ហាទល់លាមកក៏ប្រហែលយើងដែរខុសតិចតួចតែប៉ុណ្ណោះក្រតែថាខ្លះគឺលទ្ធផលលឿនខ្លះយឺតខ្លះក៏ទៅតាមតម្លៃបែបហ្នឹងទៅអញ្ចឹងសង្ឃឹមថាទៅមួយមួយជាមួយគ្នាហើយបងប្អូនយកចិត្តទុកដាក់ច្បាស់ហេអញ្ចឹងខ្ញុំអត់បានរៀនផ្នែកកសិកម្មទេបច្ចៈពេលខ្ញុំរៀនចប់មកក៏បានរៀនផ្នែកកសិកម្មទៅផ្នែក marketing ក៏ប៉ុន្តែដោយសារតែចូលមកក្រុមហ៊ុនសិក្សាមកផលិតផលដែលជាតម្រូវការដែលជាជំរើសរបស់ខ្ញុំដែលខ្ញុំស្រឡាញ់ក៏ខ្ញុំចាប់ផ្ដើមជាមួយនឹង
ជី transform ហើយក៏ខ្ញុំសិក្សាជីបន្តបន្តខ្ញុំសិក្សាតាំងពីគ្រូមួយទល់មួយគ្រូអត់ចេះថៃក៏មានគ្រូមកដបោដបោរបស់ក្រុមហ៊ុនបង្ហាត់អាអ្នកបកប្រែម្នាក់អ្នករៀននោះទៅម្នាក់ឯងខ្ញុំអ្នករៀនហើយមកស្នាអ្នកបកប្រែហើយមានគ្រូមកប្រទេសថៃគាត់ចប់សិទ្ធិទីមកពីសាលាមាសជោដែលជាសាលាល្បីៗប្រទេសថៃខ្ញុំរៀនមួយទល់មួយខ្ញុំរៀនចាំគ្រូហើយទាំងគ្រូខ្មែរទាំងគ្រូបរទេសហើយសម្រាប់កសិកម្មបងប្អូនចេះខ្ញុំឃើញខ្លះគឺចេះបងល្មមគឺគាត់លេងរៀនជាមួយគេហើយសម្រាប់ខ្ញុំគឺនៅក្នុងសមាគមស្វ័យយន្តីខ្ញុំចូលរៀនឲ្យតែប្រកាសរៀនខ្ញុំទៅរៀននៅកន្លែងផ្សេងផ្សេងគឺខ្ញុំចូលទៅរៀនហើយសម្រាប់កសិកម្មសម្ភារនេះគឺមានគ្រូល្បីមកកណោតែនៅពេលដែលចេញបន្លាយអីបងប្អូនយើងច្រើនតែរៀនគាត់គាត់ធ្វើគាត់រៀនចេញបន្លាយអញ្ចឹងមានតែមានតិចតួតែប៉ុណ្ណោះដែលយើងចេញបន្លាយតែសួរថាមានអ្នកចេះមានអ្នកចេះព្រោះកសិកម្មគឺមិនសុក្រិតពេកទេមិនសុក្រិតពេកវាត្រូវការបត់បែនទៅតាមអាយុកាលទៅតាមពេលវេលាទៅតាមសកម្មភាពទៅតាមបរិយាកាសទៅតាមការបម្រែបម្រួលអាកាសធាតុបើខ្ញុំប្រាប់ឲ្យប្រើបែបនេះឆ្នាំនេះមកដូចឆ្នាំក្រោយប្រើបែបនេះគឺមិនសុក្រិតពេកតែវាត្រូវការបត់បែនតើទេវាត្រូវការបត់បែនទៅតាមពេលវេលាអាយុសកម្មភាពបរិយាកាសនិងប្រព័ន្ធដូច្នេះបងប្អូនក៏ត្រូវសិក្សាទៅតាមនឹងដែរហើយរៀនឲ្យចេះចប់ឯងអញ្ចឹងនេះខ្ញុំនាំក្រុមការងារទៅរៀននៅប្រទេសថៃខ្ញុំចំណាយច្រើនមែនតើសាហ្នឹងគឺជិតកន្លះម៉ឺនដុល្លារដែរនាំក្រុមការងារទៅរៀននៅប្រទេសថៃយើងមាននៅក្នុងនេះមករៀនទាំងអស់នេះអញ្ចឹងទៅរៀនផ្នែកទូរេននៅប្រទេសថៃ2ថ្ងៃហើយក៏មិនត្រឹមតែរៀនទេហើយក៏ធ្លាប់បន្តបណ្ដាលក្រុមការងាររបស់យើងពីមុនគឺអត់មានមិនប៉ុណ្ណាទេរសារឥឡូវគាត់ចេះហើយគាត់ទៅនៅតាមខេត្តអ្វីដែលគាត់អាចមកបានគឺគាត់ជិលមកហើយក៏គាត់យើងអាចពង្រៀនទៅយើងផ្ញើគាត់មើលតាមវីដេអូបានអញ្ចឹងណាអញ្ចឹងគឺគាត់ទៅតាមខេត្តច្រើនអញ្ចឹងគឺបរិយាពីមុនគឺអត់មានកន្លែងដាក់ឯបែបនេះច្រើនមែនតើហើយពេលនេះគឺជាវេលាឱកាសសម្រាប់បងប្អូនដែលមានចំណេះដឹងផ្នែកនឹងមុនគេអាចជាបងប្អូនមុនចេះតែ transform មុនទី1ទី2តែបច្ចុប្បន្នបងប្អូនមិនចេះនឹង6មុខនឹងបើចេះទៅ6មុខនឹងធ្វើទីផ្សារលក់បានអូខេអត់ប្រមកស្រាប់ថ្ងៃនេះគឺយើងប្រម៉ូសិនពីថ្ងៃទី1លក់ដល់ថ្ងៃទី30គ្រាន់តែខ្ញុំសង្កេតឃើញថានៅខាងក្រោមដែលលក់បានជាងគេដឹងពីណាអត់ម៉ាក់ឆៃគី2ម៉ោងពីព្រឹកលក់ដល់ប៉ុណ្ណេះ7កែហើយអា7កែបងប្អូនឃើញខ្លួនឯងចុះទៅគេរៀបចុះទៅដល់ដល់ល្ងាចហើយមួយថ្ងៃក៏លក់ឧទាហរណ៍ថ្ងៃនេះក៏លក់បាន10កែស្មើនឹងប្រមាណចំណការងារនេះគឺអាចរៀបបានគាត់អាយុចូល760ឆ្នាំហើយហើយគាត់នៅតែពេញទេគាត់អាចធ្វើកសិកម្មទេតែគាត់អាចលក់បានអញ្ចឹងបើសិនជាគាត់អាចលក់បានបងប្អូនអាចលក់បានអត់បានហ្នឹងហើយសុទ្ធគ្មានអីពិបាកទេអ្វីដែលយើងអាចសិក្សាបានអ្វីដែលយើងអាចរៀនបានហ្នឹងអញ្ចឹងត្រង់ដល់ញែកដល់កែហើយដល់កែបានទៅ16,000ទៅមកគិតជាលុយច្រើនអត់ថ្ងៃគាត់រលុយ6,700ដុល្លារហ្នឹងអញ្ចឹងគ្រាន់តែជីកប្រមុខនៅផលិតផលផ្សេងៗទៀតចាំខ្ញុំបើកចិត្តឲ្យបងប្អូនជាយើងសិក្សាជាមួយវាបានច្រើនហើយសម្រាប់នោះគឺមានចំណេះដឹងពិតប្រកបជាមួយនឹងកសិកម្មនៅរួមនឹងជី transform ហើយក៏បានស្គាល់ជាមួយនឹងក្រុមហ៊ុនសុខសេវរនេះគឺម្ចាស់ក្រុមហ៊ុនរបស់យើងលោកដុកទ័រសិទ្ធវិគិតឆវណ្ណាជាមួយនឹង CEO របស់ប្រកបនេះទៅលើជីគាត់បានអភិវឌ្ឍផលិតផល transform នេះចាត់ទុកថាផលិតផលទី1នៅអាស៊ានសម្បីតែនៅប្រទេសម៉ាឡេស៊ីគឺយើងជាប់លេខ1នៅអាស៊ាននៅប្រទេសកម្ពុជាយើងមើលស្ថិតិនៃការលក់ផ្នែកជីទឹកគឺយើងវ៉ាដាច់ខ្មាត់ហ្មងប៉ុន្តែវាមិនតមានស្ថានភាពណាដែលវាតម្លៃថាអាណាឡូលេខ1លេខ2អត់មានណាសម្រាប់នៅម៉ាឡេស៊ីគឺលេខ1ហើយយើងមិនមែនចែកចាយតែក្នុងប្រទេសកម្ពុជា
លទ្ធផលរបស់យើងល្អផលិតមកមួយមួយត្រូវការពេលយូរបន្តិចទៅចេញទៅចេញផលិត7ឆ្នាំ78ឆ្នាំបងបើគិតតាំងពីក្រុមហ៊ុនផលិតតែមិនតចូលសិក្សាមកវាចូល11ឆ្នាំហើយអញ្ចឹងយើងទៅតែផលិតលទ្ធផលមកឲ្យបានគ្រប់តែប៉ុណ្ណោះអញ្ចឹងបើក្រុមហ៊ុនគេផ្សេងមួយសប្តាហ៍គេអាចផលិតបានមកតែយើងត្រូវការសិក្សាត្រូវការពេលវេលាតែពេលនេះគឺយើងមានគ្រប់យ៉ាងហើយដោយសារការជ្រោមជ្រែងនិងមានទស្សនវិស័យរបស់គាត់ធ្វើឲ្យការផលិតផលរបស់យើងមកមួយមួយ7 8ឆ្នាំ11ឆ្នាំអត់តមានការផ្លាស់ប្ដូរមកយ៉ាងហោទេនៅតែ3ក្រុមហ៊ុនគេផ្សេងអាចមកត្រឹម1ឆ្នាំ2ឆ្នាំគឺមានបញ្ហាមួយឆ្នាំ2ឆ្នាំគឺមានបញ្ហាបំរត់ដូរផ្លាស់ប្ដូរមកយ៉ាងហោផ្លាស់ប្ដូរសបកកញ្ចក់អញ្ចឹងសម្រាប់ក្រុមហ៊ុនរបស់យើងមកឲ្យនៅប៉ុណ្ណឹងបងបងប្អូនធ្វើឲ្យរីកចម្រើនហើយកុំបារម្ភថាផលិតផលរបស់យើងនឹងឆ្នាំក្រោយផ្លាស់ប្ដូរមកយ៉ាងហោឆ្នាំក្រោយលែងល្អគឺអត់ទេទុយផ្លិចអញ្ចឹងផ្លិចរាល់ថ្ងៃមកមួយឆ្នាំហើយតាំងពីក្រុមហ៊ុនសរសេរមកកើតណា9ឆ្នាំ10ឆ្នាំ11ឆ្នាំតាំងពីកើតដំបូងក៏ខ្ញុំអត់ដឹងច្បាស់ទេប៉ុន្តែយ៉ាក់តិច9ឆ្នាំ10ឆ្នាំតែប្រតិផលយើងនៅដដែលនៅតែល្អដែរអូខេអូខេបើយើងស្គាល់ខ្លួនតាំងពី10ឆ្នាំមុនមិនដាច់ប៉ុណ្ណេះហើយសុខខ្មែរគឺស្គាល់ទាំងអស់ហ្នឹងអញ្ចឹងប្រតិផលរបស់យើងគឺល្អល្អណាអូខេអញ្ចឹងគឺគាត់មានទស្សនវិស័យចាក់គោលវិស័យវែងឆ្ងាយក្នុងការអភិវឌ្ឍប្រតិផលម៉ោងមួយមួយគឺត្រូវតែល្អម៉ោងមួយមួយអាចជួយកែបញ្ហាដោះស្រាយបញ្ហាជួយមនុស្សទូទៅបានបើកសិកម្មជួយដោះស្រាយបញ្ហាជួយកសិករបានតែម្ដងអញ្ចឹងឥឡូវគឺខ្ញុំនិយាយអំពីចាក់ទីជាមួយនឹងអត្តពលជា transform ទាំង6មុខចែកចេញជា4ក្រុម6មុខចែកចេញជា4ក្រុមណាបងប្អូនអញ្ចឹងខ្ញុំផ្ដោតទៅលើចាក់ទីដោយសាររដូវកាលនេះរដូវកាលត្រូវប៉ាន់ហើយលើចាក់ទីដែលចាក់ទីទីដីក្នុងប្រទេសកម្ពុជាមានរហូតដល់750,000ហិកតាច្រើនអត់750,000ហិកតាស្វាយចន្ទីនៅក្នុងរដូវកាលនេះគឺបដោតសំខាន់តែម្ដងវាជាដំណាំឧស្សាហកម្មដំណាំយុទ្ធសាស្ត្រដែលជួយសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាខ្លាំងមែនទែនរដ្ឋាភិបាលគាត់ប្រមូលរឿងចន្ទីនេះខ្លាំងដូច្នេះនៅពេលដែលគេកំពុងទៅប្រមូលនៅពេលដែលផលិតផលមួយដែលកំពុងរបីលើពិភពលោកហើយមានទីផ្សារល្អបងប្អូនត្រូវសិក្សាវាច្បាស់ហើយប្រើផលិតផលរបស់យើងឲ្យចំគោលដៅវាធ្វើឲ្យមានប្រសិទ្ធភាពធ្វើឲ្យអតិថិជនមានការចងចាំធ្វើឲ្យអតិថិជនស្រឡាញ់នឹងផលិតផលរបស់យើងត្រង់ស្មាយចន្ទីបច្ចុប្បន្នគឺយើងការពីឆ្នាំមុនយើងជាប់លេខ3លើពិភពលោកបន្ទាប់ពីឥណ្ឌាមកវៀតណាមវៀតណាមមកខ្មែរខ្មែររបស់យើងតែនៅក្នុងឆ្នាំនេះតាមការវិតម្លៃគឺយើងជាប់លេខ2លើពិភពលោកឥណ្ឌាមកគឺកម្ពុជាឯងហើយតទៅគឺយើងជាប់លេខ1លើពិភពលោកតែម្ដងនេះឆ្នាំនេះអាចនឹងវិតម្លៃចេញជាលទ្ធផលគឺដំណាំយុទ្ធសាស្ត្រដែលអស្ចារ្យចាំខ្ញុំលើកអំពីចន្ទីបាទបងប្អូនយល់អំពីចន្ទីនោះមានន័យថាបងប្អូនយល់អំពីដំណាំឈើហូបផ្លែផ្សេងផ្សេងដូចនេះទេតើណាបើយល់អំពីការបរិភោគចំណីអាហារបងប្អូនណាម្នាក់អញ្ចឹងឲ្យតម្រូវដូចគ្នាគឺការបរិភោគរបស់គាត់ក៏មិនខុសគ្នាដែរណាញ៉ាំដូចគ្នាញ៉ាំដូចគ្នាអញ្ចឹងគឺញ៉ាំអីមនុស្សនេះញ៉ាំអីកើតមនុស្សក៏ញ៉ាំអីកើតដែរអញ្ចឹងបើយល់អំពីចំណីអាហាររបស់ចន្ទីនោះមានន័យថាបងប្អូនយល់អំពីចំណីអាហាររបស់ស្វាយរបស់ប្រកែកបូតរ៉េនដូចគ្នាទាំងអស់វាស៊ីដូចគ្នាវាត្រូវការលំរងវាត្រូវការផលិតផ្លែការដូចគ្នាអត់ដូចអត់ដូចអូខេស្វាយចន្ទីអញ្ចឹងយើងមកមើលនិយមនេះទាំងអស់គ្នាសិនស្គាល់និយមនេះរបស់វាស្គាល់អំពីអត្តន័យរបស់វានោះបងប្អូននឹងដឹងថាវាត្រូវការអីវាពេញចិត្តអីវាចូលចិត្តអីអូខេអញ្ចឹងស្វាយចន្ទីស្វាយចន្ទីវាជាអីស្វាយចន្ទីគឺជាដំណាំឈើមួយប្រភេទងាយស្រួលដាំដំណាំឈើមានន័យថាដូចឈើដើមឈើផ្សេងៗដែរណាងាយស្រួលដាំងាយស្រួលដាំហ៎ងាយស្រួលដាំ
ណាងាយស្រួលណាស់ទេមិនសូវរើសដីអត់សូវរើសដីដាក់កន្លែងណាក៏បានលើកលែងទៅដាក់លើថ្មដែរវាអត់អាចចាក់រើសបានណាមិនសូវរើសដីតែប្រកាន់រដូវបងប្អូនស្គាល់ប្រកាន់រដូវអត់ស្គាល់ប្រកាន់រដូវអត់ណាលោកផ្លេចអត់ស្គាល់ប្រកាន់រដូវមានបញ្ហាអញ្ចឹងប្រកាន់រដូវមានន័យថាមិនតន់មានអ្នកវិទ្យាសាស្ត្រណារកឃើញថាស្វាយចន្ទីធ្វើឲ្យផលិតផ្លែផ្កាខែនេះក៏បានខែនោះក៏បានរដូវកាលណាក៏បានឲ្យលក់បានថ្លៃមិនតន់មានទេមិនតន់មានទេតែអាចធ្វើឲ្យថ្លៃមុនបន្តិចក្រោយបន្តិចមានន័យថាមុនខែបន្តិចក្រោយខែបន្តិចទៅតាមការខែតោះរបស់យើងល្អលឿនឬល្អយឺតបាទណាមិនប្រកាន់រដូវខ្ញុំលើកឧទាហរណ៍លើដំណាំស្រូវចុះដំណាំស្រូវជាដំណាំមួយដែលប្រកាន់រដូវប្រកាន់ពេលវេលាដាំពេលណាក៏បានបើស្រូវពូជ3ខែដល់3ខែដល់ច្រូតដែរឲ្យតែមានទឹកណាតែដាំពេលណាក៏បានស្ទុំពេលណាក៏បានរស់យើងចាប់ដាំពូជពេលណាក៏បាននឹងមានន័យថាដំណាំប្រកាន់រដូវតែស្វាយចន្ទីអានោះប្រកាន់រដូវអមប្រកាន់រដូវអានេះគឺប្រកាន់រដូវប្រកាន់រដូវគឺបងប្អូនអត់អាចបជាផ្លែផ្កាឲ្យចេញក្នុងខែពុកអានេះខែមួយទេឲ្យផ្លែផ្កាគឺបងប្អូនអត់អាចធ្វើបាននេះអញ្ចឹងមិនតោះមានវិជាសាស្ត្រណាដែលឃើញទេនៅលើភពលោកតែម្ដងមិនត្រូវការដីដែលជាប់ទឹកមិនត្រូវការដីដែលជាប់ទឹកដីជាប់ទឹកមានន័យថាដល់ទឹកលោកហ៎ណាវាត្រូវការការមើលថែប្រកបដោយចិត្តទុកដាក់ជាពិសេសនៅពេលណាផលិតត្រួយនិងផលិតផ្កាផ្លែមានន័យថាចង់បានផ្លែចង់បានផ្កាចង់បានផ្កាល្អផ្លែល្អយើងត្រូវតែជោគជ័យក្នុងការផលិតត្រួយជាមុនសិនបើបរាជ័យក្នុងការផលិតត្រួយនោះមានន័យថាយើងបរាជ័យក្នុងការផលិតផ្កាផ្លែអូខេតើណាបើសុខភាពរបស់យើងទន់ខ្សោយសុខភាពរបស់យើងមិនរឹងមាំយើងជោគជ័យក្នុងការផលិតកូនអត់មែនទេគឺប្រហាក់ប្រហែលគ្នាណាហើយបងប្អូននឹងចូលទៅប្រុសគ្នាតែម្ដងអំពីរូបជាតិមិនប្រុសចាំឯណាអូខេនឹងការផ្លែស័ក្តិសមជាមួយនឹងតំបន់ពងរៀបដែលមានលក្ខណៈក្តៅហើយសើមក្តៅហើយសើមពងរៀបបងប្អូនពងរៀបតំបន់ខ្ពស់តំបន់ភ្នំតំបន់ពងរៀបអីគឺត្រូវហើយតែបើដីជន់ទឹកដីលិចទឹកដីធ្វើស្រែគឺតាមអាកាសទេអូខេហើយវាត្រូវការសីតុណ្ហភាពចន្លោះពី22ដល់33អង្សាសេ22ដល់33អង្សាសេបើសិនបើក្រោម22ត្រជាក់ពេកវាអត់អាចផលិតផ្លែផ្កាយើងបានល្អទេបើសិនបើក្តៅពេកលើ33អង្សាសេវាក៏អាចផលិតផ្លែផ្កាបានល្អដែរវានឹងមានបញ្ហាតើអត់បានទេដូចផ្លែបងអីដែលជាដាំនៅអឺរ៉ុបនៅអាមេរិកនៅជប៉ុននៅអីដែលវាពិជាព្រោះវាត្រូវការសីតុណ្ហភាពតែត្រជាក់តែសម្រាប់ស្វាយចន្ទីគឺវាត្រូវការសីតុណ្ហភាពចន្លោះ22ដល់33អង្សាសេក្តៅលើនឹងចាប់ដើមមានបញ្ហាតែជាក់ក្រោមនឹងគឺមានបញ្ហាធ្វើឲ្យ stress ធ្វើឲ្យបាត់បង់រូបផ្លែផ្កាជាដើមអញ្ចឹងនេះគឺនិយមន័យរបស់វាបើបងប្អូនចូលនិយមន័យឲ្យបងប្អូនចូលអូលក្ខណៈជីវសាស្ត្រវាយ៉ាងណាអូខេលក្ខខណ្ឌដែលកសិករត្រូវយកចិត្តទុកដាក់ការមើលថែស្វាយចន្ទីមាន6ចំណុចធំធំ6ចំណុចធំធំបងប្អូនមួយមួយណានៅពេលដែលកសិករច្រើនតែបន្ទោប្រើជីនេះហើយប្រើថ្នាំនេះហើយប្រើបច្ចេកទេសនេះហើយហេតុអីលទ្ធផលមិនដូចការគិតប្រកបហេតុអីលទ្ធផលមិនដូចការបំផុសរបស់អ្នកលោកជីលោកថ្នាំមិនដូចអ្នកបច្ចេកទេសនិយាយនេះគឺអារម្មណ៍របស់កសិករមែនអត់ចង់ប្រាប់ថាមានជីតែមួយមុខមានថ្នាំតែមួយមុខ
មិនអាចជួយអ្វីដល់ដំណាំកសិកម្មបានទេវាមានកត្តាមានបច្ច័យច្រើនដែលធ្វើឲ្យដំណាំរបស់យើងនឹងទទួលបានលទ្ធផលល្អសម្រាប់ចំណុចទី1គឺការតែម៉េចតើគួរតែម៉េចយ៉ាងម៉េចរងថ្ងៃនេះគឺបងប្អូនកសិករចេះហើយតើតើការតែម៉េចទី2សំខាន់រុក្ខជាតិប្រចាំប្រើជីថ្នាំល្អតែខាងក្រោមសិតតែស្មៅខាងក្រោមសិតតែល្បាក់ពេលបាញ់ជីថ្នាំទៅខាងក្រោមតណ្ដើមស៊ីអត់ហើយរុក្ខជាតិប្រចាំណាស៊ីទេតណ្ដើមស៊ីហើយខាតលុយយើងទេចំណាយច្រើនទេហើយវាជាបណ្ដុំនៃពពុះបាក់តេរីសត្វអត់ដែលនៅក្នុងទីផងដូច្នេះតែម៉េចសំខាន់អត់សម្អាតរុក្ខជាតិប្រចាំសំខាន់អត់ណាស់សម្អាតរុក្ខជាតិប្រចាំសំអាតស្មៅនឹងឯងសំអាតល្បាក់នឹងឯងប៉ុន្តែជារុក្ខជាតិប្រចាំសត្វចិត្តទេតែបញ្ហា3បីសំខាន់នេះបីគឺជាប្រព័ន្ធខួរក្បាលរបស់ដំណាំដីគឺជាប្រព័ន្ធខួរក្បាលរបស់ដំណាំមនុស្សសត្វមានបញ្ហាខួរក្បាលដៃជើងក៏មានបញ្ហាទៅតាមបើប្រព័ន្ធខួរក្បាលនេះពជាបានល្អសម្រាប់ដំណាំឬរបស់វាបង្ហាញអំពីសមត្ថភាពក្នុងការផលិតផ្លែការដងដើមបើសិនបើឃើញដើមដើមចាប់ផ្ដើមអង្គរុះរោយស្លឹកបងប្អូនទៅមើលនៅណាទៅមើលនៅឬតែបងប្អូនទៅដងចន្ទីមើលឬបានទេអត់ទេដូច្នេះបងប្អូនស្ដាយវានឹងស្ដែងឲ្យយើងវានឹងមានភាសាឲ្យយើងសង្កត់តាមរយៈដកដើមតាមរយៈស្លឹកអូខេបីស្ងាត់ហ្នឹងស្ងាត់ទី4ធ្វើបាន3ចំណុចហើយចូលទី4ផ្លឹកទ្រួយដោយការដាក់ជីគល់និងបាញ់អាហារតាមស្លឹកមកថាបាច់អន្តេកាមកថាបាច់ជីបំពន់មកថាដាក់ជីគល់ធ្វើបែបនេះវានឹងផលិតត្រួយមកដល់ខ្លួនឯងព្រោះវាបានទទួលនៅចំណីអាហារអូខេទី5វាបានត្រួយបានស្លឹកគ្រប់គ្រាន់ហើយយើងចាប់ផ្ដើមផលិតនៅផ្កាផ្លែនៅទំលុកប្រហែលជាខែ11ទី6ត្រូវចេះបាញ់ថ្នាំជំងឺថ្នាំបង្កើនិងថ្នាំសាឡាត់បងប្អូនទៅសង្កេតជាមួយវិជ្ជាកសិករប្រសិនបើយើងប្រឹក្សាជួបគាត់ហើយប្រើជីប្រើថ្នាំប្រើបច្ចេកទេសល្អហើយគាត់មានបញ្ហាតើគាត់មានបញ្ហានៅចំណុចណាគាត់ប្រើជីល្អហើយមានបច្ចេកទេសគាត់ពិសោធន៍ល្អធ្វើតាមវាហើយបញ្ហារបស់ភាគច្រើនរបស់គាត់នោះគឺបញ្ហាជំងឺនោះតែម្ដងសត្វអត់នឹងដង្កូវបាញ់មិនដឹងថ្នាំសត្វអត់ក៏ស្គាល់ថ្នាំដង្កូវបើសត្វអត់នឹងតកើងាយស្រួលបន្តិចទៀតដោយសារ PVC វានឹងសស្លាក់ស្នាមតែជំងឺគឺអត់ដឹងទេអត់ដឹងតែឈឺដល់ទីណាមានការប្រែប្រួលកាសធាតុនៅកាត់ដល់ជំងឺហើយបងប្អូនស្គាល់ស្អាតស្អាតស្អាតប្រៃទេថារុះរោយឃើញខ្មៅខ្មៅរុះរោយហ្នឹងអានោះគឺតាមជំងឺតាក់ទងជំងឺអញ្ចឹងតាម6ចំណុចនេះបើសិនជាកសិករបានមើលថែនឹងយកចិត្តទុកដាក់តាម6ចំណុចនេះធ្វើបានប៉ុណ្ណឹងមួយយ៉ាងតាមមិនត្រឹម3តោនបែបនោះអូខេអត់អូខេអត់អេអាយុដៃមួយសិនមួយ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 បងប្អូនបានចូលនេះនេះលក្ខខណ្ឌដែលកសិករត្រូវតែយកចិត្តទុកដាក់ត្រូវតែមើលថែរឿងទាំងអស់ហ្នឹងរឿងទាំងអស់ហ្នឹងតទៀតនេះគឺដើមឈើបណ្ដាលហើយក៏ដើមចន្ទីក៏មានតម្រងបែបហ្នឹងដែរខ្ញុំលើកឡើងអំពីដើមចន្ទីចុះខ្ញុំបញ្ជាក់ម្ដងទៀតថាបងប្អូនចេះអំពីចន្ទីបងប្អូនក៏ចេះពីដំណាំផ្សេងដែរចេះពីដំណាំឈើផ្លែផ្សេងដែរអត់ប្រហែលទេកត្តាសំខាន់តែរុក្ខជាតិត្រូវការណាតែរុក្ខជាតិត្រូវការបែងចែកជាពីរផ្នែកផ្នែកទី1
ហើយទី1គឺក្រោមដីដែលប្រើប្រាស់ឥទ្ធិពលនេះ1000រឹសដើម្បីស្រូបយកចំណីអាហារមានដូចជា NPK ស្គាល់ NPK អត់ NPK គឺជីគ្រាប់បងប្អូនជីគ្រាប់មានដែកសាមសីម៉ាញ៉េស្យូមមូលដែកអីគឺវាមាននៅក្នុងនឹងដែរសារធាតុរ៉ែក៏ចាំបាច់ដែរនេះគឺទី1រីឯទី2គឺចាប់ពីដងដើមពីដើមរហូតដល់ស្លឹកដងដើមរហូតដល់ស្លឹកវាត្រូវការពុទ្ធជីវពលរបស់ឲ្យហើយវាអាចសំយោគទៅបានជាមួយនឹងបរិយាកាសអាចជាមួយនឹងពលិលព្រះអាទិត្យសៃតុណភាពអីផ្សេងៗបើសិនជាយើងមើលថែមិនបានល្អអាវានឹងមានបញ្ហាដូចជាមានសត្វល្អិតមានជំងឺមានអីកើតឡើងវាបាត់បង់ទិន្នផលតាមនឹងដែរដែលធ្វើឲ្យដំណាំរបស់យើងទទួលបានលទ្ធផលនិងគុណភាពខ្ពស់វាអាស្រ័យលើកត្តាទាំងអស់នេះមានដូចជាពូជត្រូវការពូជដែលល្អឯងពីមុនពូជរបស់យើងគឺអាយុវែងត្រូវការប្រមូលផលនោះយូរមែនតើយូរមែនតើបច្ចុប្បន្នការបម្រើព្រោះអាកាសធាតុមានការកើតឡើងយកពូជចាស់ដដែលមកប្រើការអត់អ្នកជីសាស្ត្រក៏ផលិតពូជដែលតំពេលវេលាស្រូវពីមុន6ខែឥឡូវ3ខែ90ថ្ងៃមែនទេអញ្ចឹងទី1គឺពូជទី2គឺដីណាបន្តែចាំទីដល់ជាទីបានថ្លៃយកតែដាំលើដីអត់ល្អយកចេះរើសវាក៏មានបញ្ហាដែរដីជាប់ទឹកទី2គឺទី3គឺទឹកអាទឹកសន្តានអត់ទឹកសន្តានមានទឹកនេះគឺជួយជីវិតមនុស្សសត្វបានគ្រប់ពេលគ្រប់នេះបានពេលណាក៏បានឲ្យតែមានទឹកជីនិងអាហារពលលើប្រាក់ទឹកអាកាសធាតុរោគជំងឺនិងសត្វល្អិតដូចអ្វីដែរបាត់មួយរំបានដែរអញ្ចឹងវាត្រូវការរឿងរ៉ាវទាំងអស់នេះតែប្រសិនបើយើងគ្រប់គ្រងដូចជាវាបាត់បង់ទិន្នផលត្រឡប់ទៅវិញដូចជាគ្រប់គ្រងសត្វល្អិតជំងឺនិងអត់បានវានឹងបាត់បង់ហើយរឿងដែលយើងអាចគ្រប់គ្រងបានដូចជាតកើជំងឺសារលាប់ឲ្យចំណីហើយយើងអាចគ្រប់គ្រងបានអត់គ្រប់គ្រងបានតែអ្វីដែលយើងមិនអាចគ្រប់គ្រងបានដូចជាបរិយាកាសគ្រប់គ្រងបានទេអត់ណាពលិព្រះអាទិត្យបានអត់អត់សីតុណ្ហភាពគឺយើងអាចគ្រប់គ្រងបានតែអ្វីដែលយើងអាចគ្រប់គ្រងបានឧទាហរណ៍ថា1ហិកតាធ្វើបាន3តោនទៅ4តោនតែបើយើងគ្រប់គ្រងបានច្រើនតែបំរែងរួចអាកាសធាតុខ្លាំងពេកយ៉ាងតិចយើងបាន50គីឡូម៉ែត្រ2តោនចុះបាទយកតែបើសិនជាយើងធ្វើអត់បានគ្រប់យ៉ាងធ្វើអត់បានគ្រប់យ៉ាងមហិតា500គីឡូខាតទេខាតអូខេបំពួនចំណុចដែលធ្វើឲ្យវិស័យកសិកម្មទទួលបានលទ្ធផលជោគជ័យមានពូជប្រហែលជានេះ100មិនបាក់ទេបងប្អូនមិនប្រកបពេកទេប្រាប់ថាវិស័យកសិកម្មនេះគឺមិនមានភាពច្បាស់លាស់ពេកទេវាត្រូវការបកបែកតាមពូជ 15% បើសិនបើធ្វើបាន 15% ដកមកសល់ 85% ក្រុមទៅចាប់បដាគិតអំពីការដាំដុះពូជខុសហ្នឹងបងប្អូនគឺមានបញ្ហាហ្នឹងមួយទៀតដីទឹកដកបន្តរហូតដល់ទី10លទ្ធផលគឺ 0% ដោយសារការថែទាំមានជីល្អមានថ្នាំល្អមានដីល្អតែទិញជីទៅយកទៅឲ្យកម្មករបាញ់កម្មករលួចជីលុបអស់មិនដែរអាហ្នឹងវាមានការបរាជ័យមានការមើលថែទេណាអានេះគឺ0%តែយ៉ាងសំខាន់ណាណាសំខាន់អញ្ចឹងយើងសង្កេតមើលតើយើងកំពុងតែខ្វះខាតអីក្នុងការធ្វើវិស័យកសិកម្មបើសិនបើបងប្អូនជាអ្នកលក់ជីថ្មីថ្មោកអ្នកបច្ចេកទេសថ្មីថ្មោកជួបជាមួយបញ្ហាកសិករបន្តិចបន្តួចបាក់ទឹកចិត្តជាមួយខ្លួនឯងនឹងជីអល្អទៅដល់អ្នកអល្អទៅដល់តែបងប្អូនត្រូវយល់ណាតែយើងលោកឃើញថ្មីថ្មីអតិជនបដិសេធបន្តិចបន្តួចសង្ស័យខ្វិចអត់ល្អទៀតប៉ុតគឺ500អ្នកមានបញ្ញាពី3អ្នកហ្នឹងមែនទេវាអត់អាច
គ្រប់មនុស្សគ្រប់កលៈទេសៈគ្រប់ពេលនឹងជួយបានទេអញ្ចឹងវាមានចំណុចខូចខាតមួយចំនួនអេអញ្ចឹងបានកសិករក៏គង់ទីខ្វះអីពេលមានបញ្ហាគឺបងប្អូនសួរគាត់តើទាំងអស់នឹងបងប្អូនធ្វើអីខ្លះហើយសួររៀបរាប់ចុះឡើងចុះឡើងចុះឡើងឲ្យបាញ់10សេសេទឹក20លីត្រក៏បាញ់50សេសេទឹកវិញអញ្ចឹងប៉ះពាល់ហ៎ប៉ះពាល់អញ្ចឹងនេះយើងចាប់ផ្ដើមជាមួយគ្នាមកបងប្អូនយល់ពីនិយមនេះវិស័យយន្តីដំណាំផ្សេងផ្សេងការប្រើប្រាស់ការស៊ីចំណីអាហារតែពេលនេះបងប្អូនមកយល់អំពី4ចំណុចធំធំដែលជាតម្រូវការរបស់រុក្ខជាតិចាំបាច់ណាបងប្អូនចាំបាច់តែម្ដងគ្រាន់តែថាវាត្រូវការវគ្គនីមួយមួយមានវគ្គមួយវគ្គផ្លែការវគ្គតូចៗណាវគ្គតូចវគ្គជំរុញការលូតលាស់ខ្លាំងអញ្ចឹងគឺវាមានចន្លោះនៅពេលវេលានៃការស៊ីណានៃការស៊ីប៉ុន្តែរុក្ខជាតិត្រូវការអាហារ4ក្រុមនេះជានិច4ក្រុមនេះជានិចណាទី1ណាទី1គឺជីចង់ប្រាប់បងប្អូនថាទាំង4ក្រុមនេះបែងចែកបែងចែកឲ្យដាច់ទៅឡើយនេះគឺជាជីនេះពពុះមីក្រូធាតនេះសារធាតុចំនួនដីរីឯនេះគឺអុកម៉ូណាប៉ុន្តែបងប្អូនខ្លះគឺឲ្យតែចំណៃអាហាររបស់រុក្ខជាតិដឹងតែជីជីវាមិនមែនជីជីទេខ្លះមិនមែនជីជីទេតែវាគ្រាន់តែថាវានៅក្នុងរចនាសម្ព័ន្ធរបស់ជីខ្ញុំឧទាហរណ៍ថាត្រាំកងសោយជីហ៎មិនមែនជីទេតែនៅពេលដែលវាជួយកែបញ្ហាជួយឲ្យ pH ដីល្អកម្ចាត់បាក់តេរីដែលមិនល្អនៅលើដីកាកសំណល់គីមីមិនល្អនៅលើដីក៏វាធ្វើឲ្យដីនឹងចាប់ដាស់កំប៉ុងមានអាចលែងត្រឡប់ល្អឡើងវិញមានអតិសុខប្រាក់ល្អមានន័យថាវានៅក្នុងរចនាសម្ព័ន្ធរបស់ជីតែឲ្យចប់គោលដៅតែម្ដងវាមិនមែនជីជីទេតើអត់ណាតើទេអូខេអញ្ចឹងមួយមួយនេះគឺជីជីបែងចែកចេញជាឲ្យតែឃើញអា3នេះគឺអានឹងជីពិតប្រកបហើយជីពិតប្រកបហើយនេះគឺជីទី1គឺជីទី3ទី2គឺជីកំប៉ុងរីឯទី3គឺជី EM ជីអឹមជីទី3ជីទី3បងប្អូនដែលឃើញនៅលើសំបកបាយជីគ្រាប់យើងចំណាំដែរលេខ15 15 15 4600ដែរឃើញអត់16 10 20 10 0ដែរឃើញទេណា13 13 12នេះគ្រាន់តែជីឧទាហរណ៍នេះគឺជីគីមីដែលមានកំហាប់អិនពេកានឹងខ្ពស់កំហាប់អិនពេកាខ្ពស់ហើយអាចកំណត់នៅតួលេខបានច្បាស់លាស់គេហៅថាពពុះជីគីមីយកឧទាហរណ៍15 15 15 20 10 16 10 20 10 0 13 10 13 10 20 46 10 0 10 0តួខាងមុខនេះហ៎បងប្អូនតួខាងមុខនេះគេហៅថាតួអិនតើទេអិននោះគឺអាសូតអាសូតជួយដល់វគ្គលូតលាស់តែមកទៀតនៅមានប្រកាយអត់តួកណ្ដាលនេះពូបេផូស្វ័រផូស្វ័រជួយដល់ការបញ្ចេញផ្នែកឬនិងកន្សោមការបានល្អតួចុងក្រោយគឺតួការតួការគេហៅប៉ូតាស្យូមប៉ូតាស្យូមជួយដល់ផ្លែផ្កាទឹកមើមនិងរសជាតិឆ្ងាញ់អញ្ចឹងគ្រុបជីទី2គឺមាន3លេខនឹងជីខ្ញុំឧទាហរណ៍ថា16 10 20 10 មានន័យថាអត្តមាណ16ជួយយកលំដាប់បាន 16% មែនទេជួយវគ្គរឹសនឹងកន្សោមផ្កា 5% ហើយជួយផ្លែផ្កាទឹកមើមទិន្នផល 5% សូមមានន័យថាលេខនេះគឺមិនបានជួយដល់វគ្គក្នុងការផលិតផ្លែផ្កាទេតែជួយដល់វគ្គលូតលាស់ជាមួយនឹងរឹសនឹង
ទាំងសោកកចេញពោកពុកដបោតោះណាអញ្ចឹងបងប្អូនចូលនេះមិនបងបងខ្លាចគាត់ឃើញជី15 គាត់ប្រើលើអំពើល្អបាត់ទិញយកទៅដាក់លើស្រូវបើពេលដាក់ទៅក្រហមស្រូវគាត់ថាជីលុះឲ្យគេអ្នកមានដាក់អំពើអាល្អដល់ឯងមកប្រើនេះអារបស់មិនសុខខ្លាំងខ្លាទៀតប៉ិតហេតុអីបានទៅប្រើ15លើអំពើព្រោះអំពើក្រំតលាស់មកត្រូវការស្លឹកល្អត្រូវការទឹកផ្អែមឆ្ងាញ់ឯងត្រូវការដងដៅវាត្រូវការទាំងប្រកដូច្នេះគេប្រើ15លើពើតែស្រូវមិនអាចយក15ទៅប្រើបានទេតោះណាអញ្ចឹងមានលៃរបស់វាសម្រាប់អ្នកភូមិរបស់ខ្ញុំគឺធ្វើស្រែ20 30ឆ្នាំហើយតែបើខ្ញុំណែនាំគេមិនសូវជឿទេតែជឿអាចទៅបងប្អូនអ្នកគ្នាអ្នកភូមិខ្លួនឯងណែនាំគេជឿអត់អត់ទេណែនាំតែគាត់ប្រើតាមគ្នាគឺយើងប្រាប់អំពីចិត្តគតិតែគាត់និយាយរឹងជឿតាមគ្នាគេប្រើអីល្អគាត់ប្រើតាមណាគាត់អាចស្វែងយល់អំពីសន្តានដីទេអំពីសន្តានដីអំពីពេលវេលាអញ្ចឹងការប្រើប្រាស់ជីបងប្អូននៅលើសម្បកបាយគ្រប់ជីទាំងអស់ត្រូវតែមានលេខឲ្យយើងមើលតែយើងអត់ដឹងនៅយ៉ាងម៉េចគឺវាប្រើល្អគេតែមិនប្រើទេដឹងអត់អូខេនេះជីទី2មានន័យថាមានអង្គពេកាក៏ប៉ុន្តែដែលកំណត់ឲ្យភាពច្បាស់លាស់ណាមួយនឹងកំហាប់នៃអង្គពេកានោះគឺខ្ពស់ក្រៅជីទី2ដឹងអត់មិនទី2មិនបើសូនជីគ្រាប់ជីអីមកអត់អាដាក់សារធាតុទី2ពីរៀបឲ្យទៅជីរឹងអាចសូនបានអាចស្ទុកទុកបានយូរមិនទី2មែនទេតែមានកំណត់ខ្ពស់មួយទៀតជីកំប៉ុស្តបងប្អូនស្គាល់ជីកំប៉ុស្តទេដែលផ្សំអំពីលីមូសាតអាចកោអាចមកអាចទីអាចលើសអីជាដើមណាកន្ទ្រៀមខែកស្លឹកឈើក៏អិនពេកាដែរបងប្អូនបញ្ជាក់ណាជីនេះគឺអិនពេកាទេក៏អិនពេកាដែរអិនជួយដល់ការលូតលាស់បញ្ជាក់ពេជួយដល់ឬនឹងបន្សល់ការការជួយផ្លែការទឹកមឹងដូចជាឆ្នាំផ្លែទឹករបស់តែផ្សំអំពីទឹកផ្អាប់លីមូសាត់រុក្ខជាតិបងប្អូនស្គាល់លក្ខឈើទេស្គាល់លក្ខកន្ទ្រៀមខែកក៏ស្គាល់សអេជីតានៅពេលដែលផ្សំចូលគ្នាអានឹងក៏គេហៅថាអិនពេកាដែរតែមិនដឹងអិនប្រមាណពេប្រមាណការប្រមាណព្រោះយើងផ្សំចូលគ្នាមកបងប្អូនយកផ្លែយកកាមអីទៅដាក់លីចូលជួយអាចកោឲ្យដល់ពេលទុកឲ្យស្ងួតដល់បងប្អូនយល់ត្រាស់តំណាក់របស់យើងមែនអត់វាក៏អិនពេកាដែរប៉ុន្តែគេហៅប្រភេទកំប៉ុសច្បាច់ចូលគ្នាយើងមិនបានកំណត់ថាអិនប្រមាណពេប្រមាណកាប្រមាណទេស្គាល់ទេស្គាល់ទេណាបាក់ពីណាបាក់ពីណាមួយទៀត GM GM បងប្អូនដែលឃើញចាស់ចាស់គាត់មានកោមានតាក់ងាប់ឆ្កែឆ្មាគាត់ចូលទៅដាក់ត្រាំឲ្យពុកភ័យនោះយកទៅស្រោចកុលតំណាក់របស់យើងទេដែរឃើញអត់ហាដាក់លំស្គួយចូលទៅចង្កាគាត់ដាក់ស្រោចគល់រោគល់គាត់យកទៅបាញ់អានឹងក៏អិនពេកាដែរហើយគេហៅអានឹងថាជីគេជីអ៊ីអឹមស្គាល់ទេទាំងអស់នេះទាំង3មិនថាជីទី2បងប្អូនតើតណាមិនថាជីទី2មិនថាជីកំប៉ុកមិនថាជីអ៊ីអឹមទម្រង់នេះគេប្រាប់មកទម្រង់អិនពេកាគ្រាន់តែទី2ដាក់អិនប្រមាណពេប្រមាណកាប្រមាណកំណត់ឲ្យភាពច្បាស់លាស់ណាមួយនឹងមានកំហាប់អិនពេកាខ្ពស់រីឯធម្មជាតិកំប៉ុងនឹងទីអឹមនេះអិនពេកាតែកំណត់មិនច្បាស់លាស់ព្រោះណានេះគឺអិនពេកាហើយជីដែលផ្សំឡើងពីជីកំប៉ុងឬជីអឹមតែតមានអសូរខ្ពស់អសូរជួយដល់ឲ្យគេអិនជួយគេលូតលាស់មែនទេតែទៅជួយដល់ការលូតលាស់ខ្ពស់ឧទាហរណ៍ថាស្រូវសន្ទុះរបស់បងប្អូនក្បែរជើងភូមិក្បែរផ្ទះ
បកជើងផងហូរទៅផងអាចគោអាចមន់អាចទាផងកាត់សំណល់បកកាត់សំណល់ទៀតបាយស្រែទៅល្អអត់ធ្វើស្រែល្អអត់អត់ខ្លាំងតែស្រែបានផងមែនអត់ឡោដល់ពេលប្រមូលផលចាប់ដល់ស្មៅមែនទេចាប់យើងភាសាទូទៅស្មៅមកកន្លែងផ្សេងអត់ដឹងទេស្មៅអត់ស្រែបានផងមូលហេតុអីដោយស្រែតែឲ្យអត់ខ្ពស់នៅក្នុងរូបមន្តអាចគោអាចមន់អាចជើងអាចទាហ្នឹងណាលៀបពោះសាច់អីហ្នឹងក៏ដូចជាការសំណងផ្ទះបាយវាមានអាសូតខ្ពស់អាសូតគឺទូអិនអិនខ្ពស់តែវាអត់មានពេលមានការទេដូច្នេះនៅតំបន់ហ្នឹងគឺជួយដល់ការលូតលាស់ខ្លាំងមែនតើជាពិសេសតំបន់តាក់កោតាក់កបីក្រៅកោក្រៅកបីវាជួយដល់ការលូតលាស់តែវាមិនសូវជួយដល់ការផលិតផលិតការទេតោះនេះនៅពេលដែលយើងទិញជីទៅដាក់ទៀតវាយមក4600វ៉ាអិនសុតអត់ដឹងប្រើតាមគេអត់ដឹងស្ថានភាពដីខ្លួនឯងដាក់មកគឺស្មោកមកស្មោកអត់មានផ្លែការប្រើជីច្រើនតែអត់មានផ្លែការនោះមានន័យថាបងប្អូនកំពុងតែប្រើជីខុសតើណាជីល្អអត់ល្អតែវាមានប្រយោជន៍តាមពេលវេលារបស់វាតាមចន្លោះចន្លោះតាមវគ្គរបស់វាអូខេយកជីណាជីគឺជាអាហារចាំបាច់របស់រុក្ខជាតិជីគឺជាអាហារចាំបាច់របស់រុក្ខជាតិមិនថាគីមីមិនថាកំប៉ុងមិនថាអ៊ីអឹមមានទម្រង់អានបេកាគឺជាអាហារចាំបាច់របស់រុក្ខជាតិដែលរុក្ខជាតិមិនអាចខ្វះបានវាស្មើទៅនឹងបាយរបស់មនុស្សបាយរបស់មនុស្សគឺមនុស្សមិនអាចខ្វះបានគឺត្រូវបរិភោគបាយជាប្រចាំឬបើមិនបានបាយក៏ហូបនំប៉័ងនំប៉័ងនឹងឯងគឺពពុះម្សៅនេះគឺពពុះបាយហើយតោះនេះយើងត្រូវទៅបាយទេរុក្ខជាតិត្រូវតែស៊ីអានបេកាតោះនេះមានអ្នកលួយដីអត់អត់តែដៃអ្នកលួយដីមួយនេះគឺជាតោះណាសម្រាប់ត្រង់ស្រងរបស់យើងគឺយើងមានតែមានតែគឺយើងផលិតមកបែបអន្តរជាតិ266នេះមានន័យថាតួអន20តួពេ6តួកា6ស្គាល់ទេ266បានវគ្គលូតលាស់ដោយសារតួអន្តពូអូខេណាមួយទៀតគឺយើងចាប់ពីបងកាទៅគឺយើងប្រើតួកាពូ6 620វិញតួកាពូស្គាល់ទេនេះគឺវគ្គផលិតនៅទិន្នផលចាំយើងផលិតមកតែ2វគ្គអញ្ចឹងបងប្អូនសួរទីថាហើយចុះហេតុអីបានបានក្រុមមុនរបស់យើងបានផលិតទូពេ20 6 26បងមានឆ្ងល់ទេផលិតតែ26 20ចុះមិនផលិត6 20 6មកអាទូកណ្ដាលទូពេនៅថងវគ្គបច្ចេកការផ្លែបច្ចេកការចេញរឿងមិនផលិតហ្នឹងដោយសារអីបានយើងមិនផលិតមកគឺយើងមានតែ2វគ្គបានហើយដល់ណាគ្រប់ប្រភេទចេញពី2វគ្គវគ្គលូតលាស់នឹងវគ្គផ្លែការដោយសារតែក្រុមរបស់យើងបានដាក់តួលេខនេះ6សាក់ក្រុមផ្សេងផ្សេងដាក់200ទៀតទៅបាញ់អានេះ00លោកតែបើសិនជាយើងបាញ់ខ្ញុំឧទាហរណ៍ថាបាញ់លើចិត្តទី4វគ្គ6គុណនឹង4បានច្រើនទេច្រើននៅពេលដែលវគ្គផ្លែការមានតួ6ទៀតទេគឺឲ្យជាបន្តបន្តលេខ6ហ្នឹងតួ password ហ្នឹងគឺឲ្យជាបន្តបន្តដូច្នេះយើងផ្លាត់តែ2វគ្គឲ្យសាកសមជាមួយនឹង transform របស់យើងរូបមន្តទី1ទី2ដែរអូខេអូខេអូខេជីគឺជាអាហារចាំបាច់របស់រូបជាតិអាហារមូលដ្ឋានបាយគឺជាអាហារចាំបាច់របស់មនុស្សតើណាប្រការទៀតណាបន្តមកទៀតនេះគឺជាជីហើយអាហារចាំបាច់មួយទៀតអាហាររងឬអាហារបន្ថែមក្រៅពីបាយយើងអាចញ៉ាំបន្លែផ្លែឈើសាច់គោសាច់មាន់សាច់ជ្រូកសាច់ទាសាច់អីផ្សេងៗស
ណាមែនអត់ញ៉ាំចឹងមែនអត់ក្រៅពីបាយយើងណាញ៉ាំអានឹងបន្តបន្សំមែនទេសម្លមែនទេអាបើសិនជាញ៉ាំបាយមួយចានត្រូវការសម្លយ៉ាងតិច2ចានមែនអត់ទៅមកឡងឡងសម្លមួយចានអញ្ចឹងមានន័យថាមនុស្សយើងត្រូវបានបរិភោគជាមួយនឹងបពុះមីក្រូធាតអាបពុះមីក្រូធាតឬថាអាហារបំពន់នឹងច្រើនជាងបាយទៅទៀតតោះណាស្រាប់ជាបាយរុក្ខជាតិបើគ្នារុក្ខជាតិក្រៅពី CNPK វាក៏មកស្រូបយកពពុះជីទឹកជីបំពន់ឬវាសាបចែកទៅគេហៅពពុះមីក្រូធាតដែលផ្សំអំពីការសូមម៉ាញ៉សូមស្ពនថោបោទុកដែរអាមកកណ្ដាលមូលីដែរសក្តិសិទ្ធដែរជាដែរទាំងអស់នេះមាននៅក្នុង transform រូបមន្តទី1និងទី2ស្គាល់អត់ស្គាល់នេះស្គាល់អានេះគឺពពុះមីក្រូធាតបងប្អូនណាវាស្មើនឹងបន្លែសាច់គោសាច់មាន់សាច់ជ្រូកសាច់ទាយ៉ាងដែរតើអត់ហាមានន័យថាហូបបាយហើយត្រូវហូបអាហារបន្ថែមទៀតមែនទេរូបជាតិដូចគ្នា CNPK ហើយត្រូវស៊ីពពុះមីក្រូធាតទៀតឥឡូវយើងបានពីហើយយើងបានបាយហើយយើងបានអាហារសាច់គោសាច់មាន់សាច់ទាហើយអាហារបំពន់ហើយនៅឯទៀតឲ្យចុះបើសិនជាសុខភាពយើងចុះខ្សោយជួបឧបទ្ទវៈហេអេសសេងដូចជាមកតាមរកកាសទៀតខ្លាំងខែផ្ដាសាយក្រាស់ខែអីយោពេលមានបញ្ហាអោយើងញ៉ាំបាយអត់បានហូបបន្លែផ្លែឈើសាច់គោសាច់មាន់សាច់ជ្រូកទាអត់បានយើងទៅណាទៅណាទៅប៉ែទៅប៉ែប៉ែដាក់សរុបមែនអត់ដាក់សរុបដាក់សរុបសម្រាប់យើងគឺយើងមានអរម៉ូនពេលរុក្ខជាតិ stress ពេលរុក្ខជាតិមានបញ្ហាដកដងដើមអុកស៊ីចំណីអាហាររស់រោយផ្លែកាដាក់ជីឲ្យមិនស៊ីប្រែប្រកាសគីខ្លាំងពេកគេប្រើជាមួយនឹងអរម៉ូនអរម៉ូនផ្សំពីសារ៉ៃសមុទ្រខៃកូសាអាមីណូប្រូតេអ៊ីនអ៊ីនសាយឲ្យមកជាដើមអញ្ចឹងអានេះវាមាននៅក្នុងអរម៉ូនស៊ីរបស់អាណូពណ៌ក្រហមរបស់យើងតើអត់តើអត់ណាអូខេយល់ទេអរមួយទៀតជំនួយ3ដាក់ដីឡាយទេបងប្អូននេះ NPK យើងមានជីបំពន់ transform យើងមានអាអកមូនយើងមានតែអត់ចូលដាក់តាំងមួយទៀតសម្រាប់ដីសម្រាប់ដីយើងញ៉ាំអីនឹងជួសរោមឲ្យតែបើប្រព័ន្ធពោះក្បាលយើងចុកខ្សោយបើនៅក្រុមមុនយើងញ៉ាំអីគេញ៉ាំ flow មែនទេញ៉ាំ flow អញ្ចឹងអាប្រព័ន្ធពោះក្បាលរបស់យើងបើនៅប៉ែតនៅអីគេឲ្យញ៉ាំអាពូវីតាមីនដែរចែកទៅគេឲ្យជាអន្តរជាតិជាឲ្យយើងញ៉ាំហ្នឹងណាវាមានជាបន្តបន្តអញ្ចឹងសម្រាប់ប្រព័ន្ធរបស់រុក្ខជាតិដូចគ្នាឬក៏មាននៅដៃមែនទេនៅដៃវាឲ្យចំណៃហាគ្រប់ទៅដល់តែឲ្យជីបំពន់គ្រប់ទៅដល់ពេលមានបញ្ហាប្រើបន្តបន្តប្រើអមុនទៅដល់តែវាមាននិរន្តរភាពអត់ដៃរបស់យើងមានបញ្ហាមានកតាជាច្រើនដែលធ្វើឲ្យដៃមានបញ្ហាខ្ញុំលើកឡើងពី6ចំណុចចំណុចទី1ដៃរបស់យើងដោយសារការប្រែប្រួលអាកាសធាតុចំណុចទី2កើតឡើងអំពីការមិនផ្លាស់ប្ដូរនៃរបបបកតាមដកបានន័យថាយើងមិនអាចដាំពីឆ្នាំដកដាំអាផ្សេងណាបានណាអាទី3ឆ្នាំជំងឺទី4ឆ្នាំសាឡាទី5ឆ្នាំអីគេដកកើទី6ការប្រែប្រាស់ជីគីមីសរកាសណុលដែរអូខេសរកាសណុលដែរដៃរបស់យើងចាប់ផ្ដើមរឹងសឹកលេចរិលប្រព័ន្ធគូក្បាលរបស់រុក្ខជាតិគឺរឹងបសំបើរើវាមានបញ្ហាវាស្ដែងនឹងឲ្យឃើញតាមរយៈការផលិតទិន្នផលស្ដែងឲ្យឃើញតាមរយៈការផលិតនៅស្លឹកមានបញ្ហាដល់មើលរឹកដល់មានបញ្ហាអូខេដល់
ូច្នេះយើងត្រូវតែកែដីដីសំខាន់ហ្នឹងសំខាន់វាជាគូក្បាលរបស់រុក្ខជាតិដូច្នេះត្រាំពងសុយគឺជាដំណោះស្រាយនៃកលៃកែបញ្ហាដីនេះតើណាយើងមានគ្រប់នៅពីមុនយើងមានតែប៉ុណ្ណឹងទេទីផ្សាររបស់យើងពេញប្រទេសទីពោណាដែលស្គាល់ត្រាំសងកសិករណាស្គាល់ត្រាំសងបើស្គាល់ត្រាំសងបើស្គាល់វាមានឯករាជ្យមែនអត់តែបច្ចុប្បន្នគឺយើងមានអានេះមានអានេះមានអូមុំមានការកែបញ្ហាដីទីផ្សារយើងធំអត់បើសិនយើងអត់ចេះលក់អត់ចេះបច្ចេកទេសយើងអាចរៀនបានអត់យើងអាចរៀនបានហ្នឹងហើយយើងអាចរៀនបានអត់មានអីថាមិនចេះទេមួយមួយតោះអត់មានទេអត់លើអត់លើណាស់ទាំងឯងខ្លួនឯងមិនសិនតម្រូវការអាហារចាំបាច់មូលក្រុមនេះវាមាននៅក្នុងក្រុមផលិតផលរបស់យើងគឺក្រុមវិញមកមានដូចជា NPK បងប្អូនអាចថតបានពេលនេះក្រៃអាម៉ាញ់នឹងវាពិបាកបងប្អូនចាំនេះគឺមានសរសៃតែម្ដងអានេះមានមូលក្រុមនេះទី1គឺ NPK ទី2ជីបំប៉នទី3អរម៉ូននិងទី4ជីកែបញ្ហាដីត្រូវកែបញ្ហាដីគឺមាន4ក្រុមនេះអូខេតទៀតក្រុមទី1ប្រយោជន៍ក្រុមទី1ទី1ជីរបស់យើងក៏បែងចែកចេញជាពីរវគ្គមិនខ្ញុំនិយាយអំពីរូបជាតិបែងចែកបែងចែកការទទួលរបបអាហារជាពីរមានពីរឹសនិងពីរពីរឹសនិងពីរគេពីរឹសនិងពីរស្លាប់អូខេពីរឹសនិងពីរស្លាប់ចុះបងប្អូនថាបើសិនជាពីរឹសនិងពីរស្លាប់អាចចង់ដាក់ស្ពីដាក់មកយោអាឡូវពីស្អីអត់ប្រកាសអាដាក់ខ្លះវាអត់មានស្លាប់ទេដាក់ខ្លះមានស្លាប់មានដាក់មកដាក់ផ្ទាលហ៎ចាចុះវាមានស្លាប់ផងពីស៊ីដាក់ណាអាដើមវាថ្ងៃគឺស្លាប់ហ៎អូខេដើមវានេះគឺស្លាប់អញ្ចឹងបែងចែកជាពីរពីរឿងនឹងពីរស្លាប់ហើយក៏បែងចែកនេះការទទួលរបស់ចំណៃហាពីរវគ្គដែរវគ្គលំលន់និងវគ្គផ្លែកាវគ្គផ្លែវគ្គលំលន់និងវគ្គតន្ត្រផលវាក៏មកនឹងវាផ្លែការទឹកមើងរបស់ជាតិឆ្នាំបាទតឡូកទឹកមើងចឹងទៅអូខេគឺមានតែពីរវគ្គឯងមុននឹងឲ្យផលិតនៅទិន្នផលខ្ពស់លោកត្រាតែផលិតការលំលាស់នឹងឲ្យបានល្អសិនមែនអត់បើបរាជ័យនៃការលំលាស់នោះមានន័យថាបរាជ័យនៃការផលិតទិន្នផលអូខេជីរបស់យើងសម្រាប់ transform បំពន់គឺយើងបែងចែកជាជាពីរវគ្គទី1វគ្គទី1ជួយដល់ផ្នែកលូតលាស់ផ្នែកលូតលាស់ដែលជួយដល់ដៃអានឬស្លាប់នឹងការព្យាបាលនៅពេលដែលកង្វះសារធាតុវានឹងជួយនេះវគ្គទី1ណាអញ្ចឹងបើសិនជាចង់វាកង្វះនៅសារធាតុឲ្យសារធាតុអញ្ចឹងកត្តាសំខាន់ឲ្យវគ្គទី1សិនឲ្យវគ្គទី1សិនសំខាន់ដល់ការលូតលាស់យើងបានដាក់រូបមន្តថាឧទ្ធរដំឡើងអាយុក្រោម2ខែប្រើប្រាស់សររូបមន្តទី1 2ខែឡើងប្រើរូបមន្តទី2ក៏ប៉ុន្តែដល់លោកអាយុ5 6ខែដែរគឺអត់ល្អតែបាញ់ទី2កើតអត់អត់វាត្រូវតែលុបលោះសិនមែនទេអញ្ចឹងប្រាប់បងប្អូនថាវាមិនសុខត្រឹកតែទេវាត្រូវការបាក់បែកទៅតាមកលៈទេសៈតោះណាអញ្ចឹងវគ្គ1គឺវគ្គលុបលោះជួយដល់ការលុបលោះរីឯវគ្គ2នេះគឺជួយដល់ផ្លែការទឹកមើលនិងរសជាតិឆ្ងាញ់ងាយស្រួលទេងាយស្រួលទេនោះហើយយើងបាច់ចិត្តបែកចែកគំនិតប្រមមើលមកបើណាចាំអស់បងប្អូនចាំតប៉ុណ្្នឹងបានទេចាំតប៉ុណ្្នឹងគឺងាយស្រួលមែនតើអូខេតោះណាទេតោះអានេះគេហៅថាជីបងប្អូនអាជីត្រាំបងត្រាំជីបងប្អូនយើងអានទៅអស់គ្នាទី1ជីបងប្អូនរូបមន្តទី1ជួយដៃដើមលើស្លាក់និងកាប់ជាបាអូខេម្ដងទៀតរូបមន្តទី1ជួយដល់ដៃដើម
ឬស្លាប់នឹងជាបានចាំដល់នេះរូបមន្តទី2ជួយដល់ផែកាទឹកមើលរួចជាឆ្នាំងាយទេងាយមានតែអត់មានមានអីតែថាលោកជិះបានអូខ្ញុំអត់ចេះទេខ្ញុំទៅប្រឹក្សាអ្នកបានចាំលោកជិះមិនបាននេះអត់មានអីប្របានទេលោកលើចាំទីតែមកក្រោយបងចាំទីបងឥឡូវធ្វើអីឥឡូវធ្វើអីចាំទីពេលនេះកំពុងលូតលាស់អូខេបងយកលុយមួយទៅបានត្រូវការជិះ1000យកលុយមួយទៅបានស្រួលអត់ស្រួលនៅពេលដែលចាំទីចាប់ដល់ខែ6តែមកក្រោយចាំទីបងយ៉ាងម៉េចហើយបងសួរគ្រូប្រាប់នៅកំពុងពកផ្កាមែនទេអូខេបងចាំពកផ្កាទៅទៅបានចប់ស្រួលអត់ស្រួលស្រួលមែនតើអូខេនេះគឺជិះ1000របស់យើងក្រុមទី2ណាក្រុមទី2អត្ថប្រយោជន៍នេះជាអន្តេកាមិនថាផលិតជាក្របឬក៏ជាទឹកណាអន្តេកាជាក្របឬក៏ជាទឹកអត់ជួយអីនេះបងប្អូនពេជួយអីការជួយអីគឺមានតែក្នុងមិនស្រាប់ណាមានថាអីអត់មានប្រវត្តិទេខ្លីខ្លីរីងារអានតម្រងគឺចាំតែដល់យល់អត់យល់អត់ចំណុចយល់អំពីអត្ថប្រយោជន៍ NPK គ្រប់និង NPK ទឹកបន្តិចណាបងប្អូនណាឲ្យបងប្អូនបានយល់បានស្វែងយល់របស់នេះហើយវាជាចម្លើយមួយដើម្បីកែបញ្ហាជួយកសិករដែរកសិករមានភាពជឿជាក់ខ្លាំងសម្រាប់ NPK តែលើជីគ្រប់មែនអត់តើតើមកជីគ្រប់អត់មានជីគ្រប់អត់ចង់ប្រាប់បងប្អូនថា NPK នេះមិនថាផលិតជីគ្រប់ឬជីទឹកទេតួអិននៅតែជួយដល់ដែរតែដឹងណាជួយដល់ការលូតលាស់ដដែលតួពេនៅតែជួយដល់ផ្នែករឿងសាដដែលតួការជួយដល់ផ្នែកការទឹកមើលជាឆ្ងាញ់នឹងដល់ដែរដូច្នេះមិនថាផលិតទឹកឬផលិតក្រមវាអត់រើសអើងទេវាអត់រើសអើងទេតួនីតិវិធីនៅដដែលក៏ប៉ុន្តែហេតុអ្វីទៅគេផលិតក្រមហេតុអ្វីទៅគេផលិតក្រមពីមុនមកការផលិតវិជីក្រមមានតម្រូវការទីផ្សារខ្ពស់ព្រោះឧបករណ៍កសិកម្មរបស់យើងយើងចង់មានអីបាញ់មានអីបាញ់ហ្នឹងណាហ្នឹងចង់ស្រោចគឺដាក់លឹកអាស័យស្រោចហត់ទេបបាយដូច្នេះគេគាត់ជីក្របមកផលិតជីក្របមកទីផ្សារដល់ពេលក្នុងរងថ្ងៃផ្នត់គំនិតរបស់បងប្អូនប្រជាកសិករគឺគាត់នៅតែស្រឡាញ់នៅតែជោគជ័យអំពីជីដែលផលិតជីទម្រង់ក្របតែសម្រាប់ក្រុមហ៊ុនរបស់យើងបានផលិតមកជាតម្រងទឹកព្រោះក្រុមហ៊ុនមើលយើងមកឃើញចាក់ពុកវិស័យវិញឆ្ងាយព្រោះដឹងថាតម្លៃពលកម្មនៃការផលិតជីក្របនេះប្រាចតចុះជួលគ្រឿងទៅព្រោះមួយថ្ងៃមហាតាបំលគេ 5-6000 តែបើសិនជាបាញ់នេះអត់ទៅ20000បាញ់ត្រូន30000នេះមែនទេបាញ់ខ្លួនឯង3-4ម៉ោងលុយបាក់បំបាញ់នឹងធុកស្ពីដូច្នេះយើងផលិតជីទឹកមកទៅតាមសម័យកាលនៅក្នុងពេលបច្ចុប្បន្នគឺយើងមានតម្រូវការផ្នែកជីទឹកខ្ពស់ហើយកម្លាំងពលកម្មមួយទៀតឧបករណ៍របស់យើងកាន់តែទំនើបខ្លាំងដល់ប្រទេសគេជីជនអស់បាញ់ណាមែនទេដូច្នេះគេផលិតមកជីតម្រង់ទឹកណាក្រុមហ៊ុនយើងផលិតជីតម្រង់ទឹកហើយក្រុមហ៊ុន NPK ក្របខ្លះក៏ផលិតជីតម្រង់ទឹកដែរក៏ប៉ុន្តែសម្រាប់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនកសិករប្រើទៅពីប្រើ NPK តាមគល់ 50%ប្រើតាមស្លឹក 50% ចុះបើសិនជាឲ្យតាមគល់បំរែងរលកាសធាតុផាត់ដីឡើងកម្ដៅខ្លាំងទឹកអត់មានសំណើមដីប្រែកាហែងឬស្រោចចូលបានអត់អត់ពេលឬស្រោចចូលអត់បានវានឹងស
ស្លឹករុក្ខជាតិស្រូបយកចំណីហើយមានពីបាក់បច្ចៈថយក្រោយឡើងវិញមានពីរឿងនៅពីស្លឹកនៅពេលដែលយើងដាក់ជីរោតាកុលរោតាកុលយើងមិនមែនចូលទៅបច្ចុប្បន្នរឿងណាពេលយើងដាក់ចន្លោះចន្លោះតាកុលរោជុំវិញរឿងយើងចិច្ចប្រឡប់ៗដែរបងប្អូនដែរចេះដែរអត់ចា៎ដាក់ចោលរុក្ខជាតិនឹងផលិតរឿងដោយខ្លួនឯងហើយវាអាចរលីងបានអាចប្រឡប់រឿងបានអាស្រ័យលើដីវាសក្តានុពលដូច្នេះឲ្យដាក់ពីខែ9នឹងទៅពេលយើងដាក់កប់គល់វានឹងផលិតរឿងដោយខ្លួនឯងរឿងបងរុក្ខជាតិមាន2សម្រាប់ចន្ទទីទាំងអស់មាន3ប៉ុន្តែរឿងចន្ទទីមាន2ទី1គឺរឿងកែរីឯទី2គឺរឿងរយៀងណានៅពេលដែលរឿងរយៀងចេញទៅវារឿងស្បែកទុំទុំរបស់វាវាផលិតរឿងទៅស៊ីចំណីអាហារយកមកចិញ្ចឹមមានន័យថាយ៉ាងម៉េចមានន័យថាការដាក់ជីគល់គេហៅថាអាហារប្រយោជន៍រូបជាតិត្រូវស្វែងដំណើរទៅស្រូបយកពូជចិញ្ចឹមដោយខ្លួនឯងបន្តិចម្ដងបន្តិចម្ដងពេលរឿងវាទៅដល់វាត្រូវការវាក៏ទាញយកធ្វើឲ្យយើងដាក់តែម្ដងចំណាយពេលបានកន្លះឆ្នាំឬមួយឆ្នាំតោះទេណាតែប្រសិនបើយើងឲ្យអាហារទឹកទៅតាមស្លឹកគេហៅថាអាហារផ្ទាល់ដាក់ភ្លាមស៊ីភ្លាមល្អភ្លាមតែវាឆាប់អស់តោះណាតោះទេដូច្នេះ NPK គឺដូចគ្នាគុណភាពដូចគ្នារឿងគុណភាពល្អឬមិនល្អវាអត់បានរើស NPK ទឹកនិងក្របទេវាអាស្រ័យលើក្រុមហ៊ុនផលិតតែប៉ុណ្ណោះបាទក្រុមហ៊ុនខ្លះក៏ផលិតមកវាអត់គ្រប់ទម្រង់ NPK អញ្ចឹងគឺអត់រើសទឹកនិងក្របទេតែអ្វីដែលសំខាន់មានអាហារផ្ទាល់និងអាហារប្រយោជន៍យើងឲ្យមួយណាក៏បានតែបើសិនប្រែប្រួលអាកាសធាតុវាស៊ីទៅតែអាបានត្រូវការស៊ីពីស្លឹកមែនទេណាបើសិនជាអឺសម្រាប់បាយកាខ្ពស់ពេកមានន័យថាភ្លៀងជារៀងរហូតបាញ់ទៅវាឆាប់សាបបាញ់ទៅឆាប់អស់បើដាក់ដីឡើយដកដូច្នេះឲ្យ50ដី50ពីស្លឹក50តទៅ NPK របស់យើងនឹងមានទីផ្សារល្អបំផុតនឹងបាញ់ជាមួយនឹងត្រាសរបោកចូលនេះបាច់តទៅទៀតឥឡូវកំពុងល្បីហើយអូខេអ្ហ៎តែអ្វីដែលសំខាន់បំផុតអាចអធិប្បាយជូនកសិករដូចអ្វីដែលខ្ញុំនិយាយបានអត់អង្គគាត់ចូលពីរឿងហ្នឹងណាចាំអានជួយដល់ការលូតលាស់ផ្នែកស្លឹកនឹងដើមពេលជួយដល់នេះការជួយដល់នេះមិនបានបញ្ជាក់នេះក្រុមទី2របស់យើងអូខេបន្តមកទៀតក្រុមទី3គឺក្រុម transform soil ជាអ្វីអា transform soil គឺជាមីក្រូធាតុទូទៅមីក្រូធាតុណាបងប្អូនទូទៅដែលជួយកែបញ្ញាដីនិងបរិយាកាសនៅកន្លែងនៅនឹងកន្លែងឲ្យទៅជាចំណុច pH សមស្របជាមួយនឹងដំណាក់កសិកម្ម pH ល្អគឺត្រូវការ pH ដែលមានចន្លោះ 5.5 ដល់ 7បងប្អូនស្គាល់ pH ហ៎វាមានឧបករណ៍សម្រាប់វាស់ណាបងប្អូនមានឧបករណ៍សម្រាប់វាស់ដីយើងរឹងសឹករិចរលប្រើជីគីមីសោកាសំណល់ឆ្នាំសត្វល្អិតអីផ្សេងផ្សេងដីចាប់ផ្ដើមរឹងណាដីយើងចាប់ផ្ដើមមានបញ្ហាតែយើងក៏មានឧបករណ៍វាស់នៅក្រុមហ៊ុនរបស់យើងក៏មានឧបករណ៍វាស់ដែរមួយត្រឹមតែ15ដុល្លារណាបងប្អូនហើយអត់ចំណេញទេគាត់យកមកហ្នឹងគឺដើម្បីឲ្យបងប្អូនអ្នកធ្វើកសិកម្មជួយបំពេញតម្រូវការរបស់បងប្អូនបងប្អូនគាត់ទៅគឺតាំងនៅពេលវាមាន pH របស់វា1:10បើសិនបើចាក់ចូលភ្លុកក្នុងដី5កន្លះទៅ7មានន័យថាដីល្អដាក់ទៅដីក៏អត់ខូចទេរុក្ខជាតិស៊ីចំណីហាបានល្អតែបើសិនបើឃើញ5ថយក្រោយ4 3 2 1កាន់តែថយដីចាប់ផ្ដើមមានបញ្ហាមានន័យថាដីមានអាស៊ីតខ្ពស់ប៉ុណ្ណេះដីមានអាស៊ីតខ្ពស់ហើយបើសិនបើ7 8 9 10ដីក៏មានបញ្ហាដែរដីនោះគឺមានបាក់ខ្ពស់ណាបងប្អូនបាក់គិតតបាក់
ចាប់ដើមមានបញ្ហានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះបងប្អូនគ្រប់គ្រប់កន្លែងដីស្រុកខ្ញុំដីវាអំពិលគឺជាបឹងមួយដែលធំដល់វាអំពិលធ្វើស្រែប្រហែលជា4 5 600ហិកតានៅវាអំពិលតែប៉ុណ្្នឹងទេបងអើធំពីមុនមកបងប្អូនទៅឆ្លងកែបដល់បោះជើងអត់រួចទេឥឡូវនឹងព្រៀងប្រមេ2 3ជួអត្រាបានដល់ឥឡូវទេតតតតតតតចោអត្រាមកក្រៅដីរបស់យើងកំពុងតែចាប់ដើមមានបញ្ហាតែកសិករភាគច្រើនមិនយល់អំពីដីខ្ញុំចង់ប្រាប់ថាត្រាំកងស្រ័យបងប្អូនលូកលឹះត្រាំកងវាទៅលូកលឹះទៅហើយត្រូវលូកអាចខ្លាំងក៏ប៉ុន្តែយើងអាចធ្វើទីផ្សារហើយយើងក៏ដឹងអំពីតម្រូវការរបស់វាយើងចោះអតិជនកូនដៅឲ្យបានហើយអតិជនអត់ជល់អ្វីឲ្យថាប្រព័ន្ធគូក្បាលរបស់ដំណាំកសិកម្មបើដីរឿងមានបញ្ហាគូក្បាលរបស់វាមានបញ្ហាអត់ចង់ឲ្យដងដើមចង់អត់ណែកាផលិតល្អវាអាស្រ័យទៅលើគូក្បាលរបស់វាអាស្រ័យទៅលើឬហើយបើដាច់ឬអស់ហើយឬមានបញ្ហាហើយដីមានបញ្ហាហើយផលិតផ្នែកការបានដល់វិធីណាតើទេរងៃជាពិសេសនៅក្បែរក្បែរព្រំដែនវៀតណាមធ្វើស្រូវប្រាំង1ហិកតាបានផល5តោនពីមុនដាក់ជីតែ4បាយរដូវក្រោយដាក់5បាយបាន4 5តោនដែររដូវក្រោយដាក់6បាយថែមបាយទី5តោនដែរយូរយូរឥឡូវ1ហិកតាដាក់លោដល់10បាយជឿជឿនៅព្រំដែនដាក់លោដល់10បាយ5តោន6តោនដែរអត់លើទៅណានេះហេតុអីដីចាប់ផ្ដើមខូចជីតែគ្រាប់គ្រាប់យើងដាក់យកមកហ្នឹងណាវាមានសមត្ថភាពខ្លះរុក្ខជាតិស្រូបយកសមត្ថភាពខ្លះរុក្ខជាតិអត់ស្រូបយកទេតែចុះហេតុអីមកដាក់មកទៅអីដាក់ជាសារដាក់មកទៅអីបើមិនដល់រុក្ខជាតិមិនត្រូវការបើមិនដាក់មកសួរថាអាចសូនជីគ្រាប់បានទេអាចធ្វើឲ្យកកទុកបានយូរបានទេដោយអាហាររបស់យើងដែរបើសិនយើងកាន់ទឹកបទៀលរួចយើងទុកបានមួយខែអត់អត់ຕ້ອງតែញ៉ាំភ្លាមហ្នឹងវាមានសមត្ថភាពដាក់ខ្លួននឹងមួយចំនួនក៏ប៉ុន្តែក៏សុំសុំថាពីបានមើលឃើញថាតើញ៉ាំទៅប៉ះពាល់អត់សុំថាប៉ះពាល់អត់ហើយបើប៉ះពាល់វាឆាប់បន្សាបទៅវិញអត់បើសិនជាបែបហ្នឹងមិនប៉ះពាល់ប៉ះពាល់ទៅទូចឬបន្សាបទៅវិញលើកគេក៏អនុញ្ញាតបានស្ទើរជីក្រមនេះដូចគ្នាតែអាចសូមបានតែអាចទុកយូរបានតែអាចច្រកបានធ្វើឲ្យកកបានវាមានសាធិទីមីអត់មាននៅពេលដែលវាស៊ីតែអ្វីដែលជាតម្រូវការការសំណល់ពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យដីរបស់យើងរឹងទៅរឹងទៅខូចទៅខូចទៅសួរថាវាចិត្តឲ្យកែអត់អត់សំខាន់បងប្អូនត្រាំខំសល់ត្រាំខំសល់សំខាន់ណាស់បើសិនជាបងប្អូនចេះធ្វើទីសារលោកមានតែមកចាប់នឹងដៅលោកពីប្រទេសបាញ់លើដីក៏បានបាញ់លើដងដាំក៏បានល្អលាយជាមួយជីបាញ់ក៏បានលាយជាមួយទឹកបាញ់ក៏បានឬយកទៅរោគគល់ក៏បានឃើញអត្តពលរបស់វាអស់ចាអស់ចាបាទតែគ្រាន់តែយើងអត់តាំងដឹងណាអញ្ចឹងចាប់ផ្ដើមមកគេគឺបងបងពីខាងឈុកវងតំយើងវាអំពើយកទៅប្រើកែដីឲ្យបានលឿនផងណាកែដីលឿនផងម្ចាស់ស្រែដែលប្រើត្រាំស្រងគាត់ដែរកែដីគាត់ក៏ប្រើត្រាំស្រងពីមុនមកកាលណាប្រើត្រាំស្រងវាអត់សូវខូចដីដីរបស់គាត់មានមកវាអំពើគាត់ទួតនិយាយប្រាប់ក្នុងឯនោះអ្នកបងប្រុសរបស់គាត់តែគាត់អ្នកបាញ់ត្រាំស្រងឲ្យឈុកពូចិត្តនៅស្រុកយើងខាងឈុកដីគេគ្រប់គ្នាដើរទៅទៅឈុំកែតើចុះលើលុបពេកដីគាត់ដើរទៅផងវាអស់ចាបែបហ្នឹងការកាយប្រព័ន្ធដីគឺសំខាន់ណាស់បងប្អូនអូខេបើមិនចង់ឲ្យខុសដីលឿនណាបងប្អូនមានវិធីដាក់ជីក្រខ្លះដាក់ជាមួយនឹងជីប្រព័ន្ធខ្លះនៅពេលដែលរុក្ខជាតិបើយើងបាច់ជីតាមស្លឹកខ្លះរុក្ខជាតិរបស់យើងបង្កើតស្លឹកល្អ
សំយោគបានល្អវាជំរុញសតិទាំងអស់នោះទៅដងដើមនឹងទៅផលិតឬឬនឹងទៅ CG ក្រោមដែរមកដែលជិះនឹងបរិមាណល្មមមិនច្រើនមកហើយវាធ្វើឲ្យអត់សូវសល់នៅកាក់សំណល់ប៉ុន្តែដូច្នេះបានគេផលិតថាឲ្យយើងប្រើពីលើផងពីក្រោមផងប្រើពីស្លឹកផងពីឬផងអូខេអូខេចាស់ចាស់ក៏តែប្រើតែជីក្របល្អឲ្យនឹងមនុស្សឲ្យ transform មនុស្សឲ្យជីផងកាលពីខ្ញុំលក់ transform ដំបូងគេប៉ូលីអីឡាប៉ូលីល្មមណាស់បងជីមកពីប្រទេសវៀតណាមមកលេងតាមមក3000ដល់ខ្ញុំទៅលក់ជីបើចាំសាំ200000ហ្នឹងបង200000អូគេប៉ូលីសម្បើមអញ្ចឹងទៅលក់មិនចេញលក់មិនដាច់ជីមិនចេញចុះហើយអាណាគេប្រើជីទឹកសម្លេងគេប្រើជីគ្រាប់រំលងបាន3ឆ្នាំពីណាស្គាល់ transform អត់ស្គាល់ transform អត់ស្គាល់មានអីគេបើតែបងយើងចង់ប្រាប់ថាវាអាស្រ័យទៅលើយើងយល់ច្បាស់ហេយើងចេះវាច្បាស់ហេហ៊ានចាញ់ធ្វើទីផ្សារលទ្ធផលរបស់យើងសឹកតែលោកដាក់បងប្អូនមិនមែនមានតែត្រឹមតែកោត្រាស្វងដូចคลิกពីមុនបងប្អូនថាអត់ល្អទេពេលចាប់ដើមនោះស្គាល់ពីវាច្បាស់បើសិនបងប្អូនដឹងតែល្អបងប្អូនលូតែពី10ឆ្នាំមុន5ឆ្នាំមុនទេមែនទេហើយបងប្អូនចូលតែពេលនេះល្អអត់យើងស្គាល់វាឲ្យច្បាស់កែបញ្ញាចប់ហូបដែរហើយក៏មានប្រតិកម្មផ្សេងៗទៀតជាច្រើនដែលល្អល្អផងដែរដែលបងប្អូនមិនទាន់ចង់អតិជនគោលដៅបានអញ្ចឹងសម្រាប់ transform អូខេអូខេអូខេបងអូខេអូខេអូខេបងទៅអូខេណាស់បងអញ្ចឹង transform សរនេះគឺល្អខ្លាំងណាស់បងប្អូនលោកធ្វើទីផ្សារតែប៉ុណ្ណឹងផ្ទាល់បងមានអ្នកធ្វើធ្វើតែឯង3-5នាក់3-5នាក់ធ្វើផ្ទាល់ទីផ្សារល្អណាស់អូខេតទៀតមួយទៀតគឺក្រុមចុងក្រោយរបស់យើងហេតុអ្វីត្រូវប្រើអរម៉ូនគឺក្រុមអរម៉ូន C level nano ហេតុអីបានប្រើអរម៉ូនការប្រែប្រួលអាកាសធាតុខុសប្រក្រតីក្រោម22និងលើស33អង្សាសេធ្វើឲ្យដំណាំចាប់ដាស់ stress និងចុះថយនៅទិន្នផលកាលណា stress ចុះថយនៅទិន្នផលណាបងប្អូនអញ្ចឹងការប្រើប្រាស់អរម៉ូនវាធ្វើឲ្យជំរុញផលិតនៅលំអងទេសោបានល្អធន់នឹងអាកាសធាតុជួយឲ្យឫសធំបែកគុំដាក់ក្បាលរួយកាត់ក្បាលចាំផ្លែនិងរសជាតិឆ្ងាញ់បងប្អូនជួយខ្លាំងណាស់ជំរុញការផលិតនៅការភេទនៃចាលោកជាតិមានការ3ប្រភេទភេទទី1គឺភេទញីដែលផ្ដល់ប្រយោជន៍ដល់ការផលិតនៅទិន្នផលភេទទី2គឺភេទឈ្មោលអត់មានភេទឈ្មោលអត់អាចផលិតកូនបានទេមែនទេហើយឯភេទទី3គឺធ្វើភេទបងប្អូនមានទៅភេទទៅទេណាញ៉ាំភេទអាទៅអត់ផេតទី3ហ្នឹងផ្វេផេតសម្រាប់ភាសារូបវិទ្យាហៅផ្វេផេតផ្វេផេតហ្នឹងគឺធ្វើឲ្យវាស្រែងមិនស្រែងប្រុសប្រុសគិតសំភិតក្របវាបើចេញមកគឺអត់សូវឆ្ងាញ់ហើយបើក្របវារៀងព្រិបព្រៀបសំភិតហើយអាចមានឱកាសផលិតផ្លែការផលិតទិន្នផលឲ្យយើងគឺតិចមែនតើអញ្ចឹងគឺមាន3ហ្នឹងបងប្អូនណាមាន3គឺផេតនេះផេតឈ្មោះនិងផ្វេផេតតែយ៉ាងណាគឺមានតម្លៃដូចគ្នាណាបងប្អូនអញ្ចឹងបង្កើនសមត្ថភាពណាបង្កាត់លំអងទេសរញីបានល្អបើនេះថាវាមាន3ភេទប៉ុន្តែនៅពេលប្រើអរម៉ូនវាមានសមត្ថភាពបង្កាត់លំអងភេទញីនឹងបានច្រើនជាងឈ្មោលញីនឹងបានច្រើនជាងឈ្មោលតាមតាមខ្លាចេញផ្កាមកច្រើនតែអត់សូវបានទិន្នផលហើយហាក់ដូចជាមិនរស់រយទេចុះហេតុអីអត់សូវបានទិន្នផលដោយសារតែវាមានភេទឈ្មោលច្រើនពេកអញ្ចឹងដំណាំកសិកម្មគឺបែងចែកចិនជា
លំដាប់លំដោយបែបហ្នឹងណាបងប្អូនត្រូវយល់ណាថាអត់មានបាក់ហើយរូបមន្តនឹងត្រូវប្រើមកជីវិតត្រូវប្រើរូបមន្តហ្នឹងត្រូវមានភាពបាក់បែកតើអត់តើអត់តែដៃខ្លួនឯងមួយសិនទេអង្គមន្តរបស់យើងផ្សំពីសារធាតុមួយចំនួនប៉ុន្តែនៅក្នុងនោះគឺគេមិនបាក់ដាក់ទេគេមិនបាក់ដាក់គេឆ្លោះគេបង្ហាញតែ2 3មុខអញ្ចឹងទៅទី1គឺសិទ្ធជីវិតអ៊ីស្រាអែលសារាយសមុទ្រទឹកជ្រៅជួយធ្វើឲ្យសំយោគនិងជួយកោសិកាដល់តាមនឹងបានល្អខ្ញុំលើកជូនបងប្អូនអំពីសារាយសមុទ្រអ៊ីស្រាអែលតិចបងប្អូនស្គាល់សារាយសមុទ្រអត់ស្គាល់សារាយសមុទ្រគេលោករងថ្ងៃយកមកញ៉ាំដើម្បីសុខភាពទេស្គាល់ស្គាល់ទេវាជួយដល់សុខភាពល្អសារាយសមុទ្របើបងប្អូនអត់ស្គាល់សារាយសមុទ្របងប្អូនស្គាល់ត្រឹមតែផ្លុំតុងកាប់អាកាចាប់បងប្អូនផ្លុំតុងឬកាចាប់ទឹកណាទឹកបឹងតំបន់ទឹកបឹងយើងទឹកណាដែលល្អវាដោះបានអត់អត់ទឹកណាដែលថ្លាអាផ្លុំតុងចាប់រំដោះមកឃើញទេបងប្អូនទៅយីក៏ដោះល្អមែនទឹកឡើងថ្លាវិញរូបជាតិដែលអាចដោះលោកលន់ទៅបានវាអាស្រ័យទៅលើលំហនៅក្នុងលំហត្រូវមានពន្លឺព្រះអាទិត្យអូខេបើអត់មានពន្លឺព្រះអាទិត្យវាអាចដោះបានទេដូច្នេះទឹកណាដែលថ្លានឹងមានផ្លុំតោកដោះចេញមកព្រោះពន្លឺព្រះអាទិត្យត្រូវបានជះចូលទៅបាទជះចូលទៅជះចូលទៅដល់វាក៏ចាប់ដល់ពងចេញមកពីក្រោមដៃវាចាប់ដល់ដោះនៅផ្លែកាចាប់តាមទៅមុតជើងតែឃើញមានផ្លុំតោកមានអីបឹងណាដែលមានទឹកថ្លាវាសម្បូរទៅដោយផ្លុំតោកដែលដោះចេញមកសរាយដែលដោះចេញមកតើអត់តើនេះឡើយណាបងប្អូនសាក់សម័យណាសាក់សម័យអញ្ចឹងវាដោះចេញមកតែទឹកណាដែលល្អគឺវាអាចដោះចេញបានទេព្រោះពន្លឺឆ្លោះចូលអត់គ្រប់គ្រាន់តើនេះចុះហាត់អីទឹកសម្បូរសម្បូរទៅដល់សារាយសម្បត្តិតែគេយកមកធ្វើសារាយសម្បត្តិគូសីយីរកដល់ឡើយហើយឡើយអត់ហើយហាត់អីគេផលិតអានឹងមកហាត់អីទឹកសម្បត្តិទៅដល់ចេញមកដោយសារទឹកសម្បត្តិគឺវាថ្លានៅពេលមានថ្លាវាមានពន្លឺប្រតិចាំងចូលទៅអាសាធិអាពុសរាយពុព្រំតុងគេដោះចេញមកពេលដោះចេញមកគេយកអានឹងយកមកធ្វើគូសីជាមួយដល់សុខភាពធ្វើឲ្យយើងកាត់បន្ថយ stress ដេកលក់មែនទេដោយសារអីគេដឹងថារូបជាតិពន្លឺចុះបន្តិចទៅវានៅនៅក្រោមបាតសមុទ្រតែវាអាចដោះបានអញ្ចឹងបើវាអាចដោះបានទាំងដែលវាតស៊ូទៅប្រំដោះបានអញ្ចឹងវាក៏អាចជួយដល់សុខភាពរបស់មនុស្សដែលកំពុង stress បានដែរតោះទេហ្នឹងហើយអបមនដែលទូខ្សោយក៏វាអាចជួយបានដែរព្រោះវាខំតស៊ូដើម្បីដោះបានសម្រាប់រូបជាតិដូចគ្នាគេយកសារាយសមុទ្រទឹកជើង extra flower អូខេផ្សេងផ្សេងគ្រាន់តែសារាយសមុទ្រធម្មតាបោះយើងគឺសារាយសមុទ្រទឹកជើងជ្រើសសាច់ជើងតែវាអាចដោះចេញមកបានវាតស៊ូដោះចេញមកបានដូច្នេះពេលរូបជាតិត្រាក់ដូចជាខែចាប់ទីខែ11ហើយក្តៅផងតិចផងល្ងាផងមែនទេការបម្រើប្រកាសគៀបញឹកញយមនុស្សយើងមានបញ្ហាសុខភាពប្រសើរមែនទេចោះរូបជាតិទៅពេលនោះវាប្រត់ផ្លែការចាប់ទីវាមានបញ្ហារោរយហ៎វាមានបញ្ហាវិស្ត្រេអត់ធន់អាកាសធាតុគេយកសារាយសមុទ្រនេះមកកិនដាក់ជ្រប់នៅក្នុងអរម៉ូនស៊ីលវ័នអានោរបស់យើងអូខេអត់តើណាអាតែដៃអរម៉ូននេះគឺអរម៉ូននេះសំខាន់ណាស់គេហៅថាពពុះបាយអូស្ទ្រីមឡែនវាជួយសម្រួលដល់ប្រព័ន្ធសរីរៈរបស់រុក្ខជាតិឲ្យដំណើរការបានល្អហើយអរម៉ូននេះវាស្ថិតនៅទម្រង់អាហារឆ្អិនជីគឺជាអាហារឆ្អិនជីគឺជាអាហារឆ្អិនបងប្អូននៅពេលដែលយើងបាញ់ចូលទៅ
បើសិនជាពលឹងមិនគ្រប់គ្រាន់អាកាសធាតុមិនល្អវាអាចស៊ីបានទេវាត្រូវការសំយោគជាមួយពលឹងព្រះអាទិត្យមែនទេបងប្អូនរៀនតាំងពីទី1ទី2ទី3ទី4នោះអានោះយើងរៀនជីវវិទ្យាយើងដឹងដែរវាត្រូវការសំយោគជាមួយពលឹងព្រះអាទិត្យចុះបើសិនជាការប្រែប្រួលអាកាសធាតុក្តៅពេកត្រជាក់ពេកប្រែប្រួលមិនប្រក្រតីវាស៊ីបានអត់អត់វាសំយោគអត់បានអញ្ចឹងវាអត់អាចស៊ីជីវបានទេអានោះគេហៅថាអាហារឆៃវាត្រូវការចំអិនវាត្រូវការសំយោគត្រូវការបោះចំហេះជាមួយពលឹងព្រះអាទិត្យទៅវាស៊ីបានតែសម្រាប់អបងស៊ីវណ្ណោគឺជាអាហារឆ្អិនមិនបាច់រងចាំពលឹងទេបាញ់ទៅស្មានណាក៏ស៊ីបានដែរតោះនេះសម្រាប់អបងស៊ីវណ្ណោនេះនៅក្នុងទស្សនកសិកម្មវាសាហាវដែរគេអាចយកវាទៅដាក់កញ្ឆាកញ្ឆានោះគឺនៅដាក់ខាងក្រៅគេចាប់អត់គេចាប់ក៏មានអ្នករកស៊ីខុសច្បាប់ទៅដាក់ក្នុងផ្ទះគេដាក់ប្រើពពលឹងដែរបើសិនជាវាអត់ពលឹងព្រះទឹកបាញ់ជាវិស័យហ៎អត់តែគេយកពពុះអបងដែលផ្សព្វពីពូសារាយសម្បត្តិទាំងអស់ដាក់នៅកំពង់ចំហាយរួចពពីពេចតិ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 ចវាអាចស៊ីបានព្រោះវាជាអាហារឆ្អិនតើណាដូច្នេះពេលមានបំរែមរាល់កាសធាតពេលចាប់ផ្ដើមចាំទីពុកផ្កាមកជំរុញកុំឲ្យវាគៀងយកអបងហ្នឹងទៅបាញ់អូខេតើណាថ្ងៃនេះណាអស់ក្បោះក្បាយឯងសង្កត់តាមតើមកទៀតអមណោអសេតណែត្រង់មកអាហារធម្មពលបន្ថែមចុះផែជំរុញណាជំរុញធ្វើឲ្យបង្កើនការកោសិកានិងកាត់បន្ថយភាពស្ត្រេសរបស់វានេះគឺសុខអាហារពិសេសផ្សេងអញ្ចឹងតកូលជីរបស់យើងផលិតចេញមកគឺចំគោលដៅតែម្ដងឲ្យដឹងថាសោយគឺអីគឺកែដីមិនមែនសោយទៅជាជីទេបងប្អូនសោយគឺកែដីតែគេអាចជីជីកែដីមិនមែនទេបងប្អូនជីកែដីសម្រាប់ភាពជីផ្សេងសោយមិនមែនជីជីទេតែវានៅក្នុងរចនាសម្ព័ន្ធរបស់ជីតោះនេះអរម៉ូនមិនមែនជាជីទេប៉ុន្តែវានៅក្នុងរចនាសម្ព័ន្ធរបស់ជីតោះណាហាអូខេមួយមួយនេះណាបងប្អូនបងប្អូនប្រន្តគិតអំពីសារាយសម្បត្តិមួយបងប្អូនមើលឃើញថាញាសាច់ញាសាច់បងហាប្រន្តបងប្អូនគិតតោះថាហេតុអីមកទីយកសារាយសម្បត្តិមកឲ្យមនុស្សហូបនោះ stress នោះញ៉ាំអាហារអត់បានមនុស្សចាក់មនុស្សកោឬអីគេឲ្យញ៉ាំហ្នឹងឲ្យញ៉ាំបែបហ្នឹងដើម្បីឲ្យមនុស្សធន់នឹងអាកាសធាតុកាត់បន្ថយជំងឺធ្វើសុខភាពល្អប្រសើរឡើងវិញអូខេបន្តទៀតនេះអបមកវាជួយបែបនេះសម្រាប់តំណាងស្រូវតំណាងអីវាជួយបំបាច់គុំបងវាជួយបំបាច់គុំហើយសមត្ថភាពរបស់វាគឺជំរុញជានិចណាបងប្អូនវាជំរុញវាអត់ធម្មតាទេគឺជំរុញណាអានេះមិនសក្ដាទេណាបងប្អូនលើសពីសក្ដាវាចូលលក្ខណៈសម្រាប់ហ្នឹងណាណាសុខភាពក៏អាហារបំពេញណាបងប្អូនអានេះគឺលើសពីសុខភាពជាអាហារឆ្អិនអូខេមាននៅក្នុងនេះតទៀតយើងអញ្ចឹងគឺចប់ហើយតទៅនឹងផលិតផលរបស់យើងទៅគុំត្រង់តែពេលនេះយកបដោតក្រៅរវីរឿងចន្ទទីពុកផ្សំជាមួយនឹងផលិតផលរបស់យើងឲ្យយកថាវគ្គណាគួរប្រើអីគួរប្រើអីខ្ញុំចូលមកដល់បញ្ហានៃការផលិតត្រួយក្នុងពេលបច្ចុប្បន្ននេះគឺរូបមន្តក្នុងការផលិតត្រួយចន្ទទីព្រោះចន្ទទីពេលនេះកំពុងតែផលិតត្រួយមែនអត់ណាផលិតត្រួយអញ្ចឹងរូបមន្ត2យ៉ាងសម្រាប់ការផលិតត្រួយស្វាយចន្ទទីអានេះអាចរៀបធន់បន្តិចចាណាបើខាងបច្ចេកទេសខាងសមាគមទេកំពុងតែលើករឿងនឹងមកនិយាយខ្លាំងមែនតើណាអ្នកបច្ចេកទេសអញ្ចឹងមាន2ទី1គឺបងប្អូនអាចប្រើវិធីជំរុញនិងទី2អាចប្រើវិធីជំរុញតែក្រុមហ៊ុនរបស់យើងមិនផលិតផលិតផលនៃជំរុញទេយើងផលិតផលជំរុញដោយសារមានតំណ Transform ជំរុញគឺយើងប្រើ Transform
បងមិនអានទេកា28នោះ6កលលោកហើយខ្ញុំនិយាយអំពីចម្រិតនឹងចម្រុះបងប្អូនចាប់តាមលោកត្រាសងលើចន្ទីអតីតជនឆាតបងបងខ្ញុំបាញ់ចេញត្រួយយ៉ាងណាបងខ្ញុំគួរចម្រុះអត់បងប្អូននឹងជួណាបើសិនមកអតីតជនសួរថាមានត្រាចម្រុះអត់ខ្ញុំគួរចម្រុះអត់សួរកូនរងវត្ថុបំណងគាត់បងតើបងចម្រុះដើម្បីអ្វីគាត់ថាចម្រុះដើម្បីអីអ្នកខ្លះឆ្លាតចេញមកថាចម្រុះតាមគ្នាទៅក្បាលនឹងចម្រុះដែរអ្នកខ្លះគាត់ថាគាត់ចម្រុះដើម្បីបញ្ចេញត្រួយថ្មីរួចប្រាប់ទៅគាត់ដូចយើងបិទភ្លេចអញ្ចឹងប្រាប់ទៅគាត់ថាគោលបំណងនៃការចម្រុះកដោចម្រុញកដោគោលបំណងរបស់កសិករមានតែមួយគត់គឺធ្វើការផលិតត្រួយឲ្យបានដើម្បីត្រៀមផលិតផ្លែកាមែនអត់តែប្រសិនបើខ្ញុំមានវិធីដើម្បីឲ្យបងផលិតត្រួយចាំតែឲ្យមានសុវត្ថិភាពក្រៅពីចម្រុះអស់លុយតិចបងយកអត់បងយកអត់យកដូច្នេះមានប្រើវិធីចម្រុះចម្រុះមានន័យថាធ្វើទីរណកម្មគេប្រើរូបមន្តដូចជាថៃអូរីបងប្អូនហើយមកដាក់ស្គាល់ជើងថៃអូរីបាញ់ទៅលើស្លឹកព្រឹកនៅពេលដែលស្លឹកចាប់ផ្ដើមជ្រុះចាប់ផ្ដើមខូចខាតស្លឹកចាប់ផ្ដើមជ្រុះវាក្តៅវាស្ងួតហ៎ចាប់ផ្ដើមជ្រុះពឹកវាក៏ចាប់ផ្ដើមរើសបប្រាក់ឬក៏ខ្លាច់ខ្លាច់ពេលបាញ់ហើយគេឲ្យសារធាតុចិញ្ចឹមទៅជាមួយតែម្ដងបាញ់ថៃអូរីគេបូកជាមួយនឹង13.49 ភេនីត្រាតបាញ់ចូលទៅតែម្ដងណាស្អីគេត្រាក់ទេព្រោះឆ្លាតទេបងចាំ13.46របស់ស្គាល់13តួអិនតួពេតួសោមតួកា46មែនអត់ហេគេបាញ់ចូលនេះនៅពេលតែជ្រុំពឹកគេហៅថារូបមន្តធ្វើទីរណកម្មចាំទីវាចាប់ផ្ដើមទឹកខ្លួនឯងថាអូវាត្រូវបានជំរុះស្លាប់ចោលហើយវាកំពុងតែមានបញ្ហាហើយកំពុងតែធ្វើទីរណកម្មដោយអ្វីមួយហើយនៅពេលដែលជ្រុះហើយវានឹងចាប់ផ្ដើមប្រឹងប្រែងក្នុងការផលិតត្រួយកន្លងមកវិញមានតែគេជំរុះអាចចាស់ចោលមកគេធ្វើត្រុនកម្មមកផលិតត្រួយសាថ្មីឡើងវិញត្រួយនឹងគឺចាប់ផ្ដើមផលិតពោតកាពោតផ្លែកន្លងមកវិញបាទណានៅរូបមន្តជំរុះគឺរូបមន្តដែលគេធ្វើត្រុនកម្មកាលពីមិនទាន់មានឆ្នាំជំរុះហ៎បងប្អូនកាលពីមិនទាន់មានឆ្នាំជំរុះយើងមានដំណាំជុំវិញផ្ទះទឹកដោះដល់ស្រ័យតាមចន្ទីតែមានអត់មានអត់ពេលណាដែលមានសូមគ្រីយ៉ាងឡើងខ្លួនមែនអត់តែឡើងនេះថាពីប្រាំក្រោយចាស់ចាស់តាអើយឡើងសូមគ្រីអូយឡើងខ្លួនមែនអត់ណាមួយទៀតជួសបុកខ្យងទៅចំមួយទៀតជួកបាត់ចាប់ទៅឆ្នាំដើមមានអត់អានោះទៅកុំមិនធ្វើទៅរកតាមមួយទៀតចាស់បូរាណបាននិយាយថាបើចង់ផ្លែកាយកលើកបកលតែលើកហ៎ណានៅពេលតែខែនឹងខែ16ពីល្ងាពេលល្ងាយើងចាប់ដាក់អានភ្លើងនៅក្រោមដើមទី1វាអាចឆាប់ឆេះដល់ដងដើមទី2គឺវាឆេះដល់ឬវាក្តៅដល់ឬនៅពេលដែលក្តៅដល់ឬរូបមន្តមិនថាចាប់ប្រចាំដើមមិនថាឡើងរុនមិនថាតកោឲ្យក្តៅទេរូបមន្តនឹងគេហៅថារូបមន្តធ្វើទេរណកម្មវាធ្វើឲ្យរូបជាតិដឹងថារូបជាតិមានវិញ្ញាណបងវាដឹងថាអូរាងកាយវាចាប់ដាក់អស់ហើយចាប់ផ្ដើមចុះត្រត្រូវហើយដូច្នេះត្រូវតែផលិតត្រួយលឿនផលិតផ្លែកាដើម្បីត្រូវការអ្នកបន្តវិញដូចមនុស្សដែរណាបងប្អូនណាបងប្អូនចម្លែកទេអត់ដែរមានប្រាប់ហ្នឹងទេគឺរឿងបាក់តាវាត្រូវការអ្នកបន្តវិញហើយមួយទៀតបងប្អូនណាបងប្អូនអាចយល់ហើយមួយទៀតពេលខ្យល់ខ្លាំងខែភាសាចាប់ផ្ដើមមានការដួលតាមត្បែងណាមួយឆ្នាំនៅផ្លែនោះចោលមែនអត់វាអាចបងរឿងអស់នៅនឹងបន្តិចហើយវាខុសផ្លែនោះមានន័យថាវាចាប់ផ្ដើមរៀងកាយអន់ហើយវាត្រូវការផលិតត្រួយឲ្យបានលឿនហើយចាប់ផ្ដើមផលិតអ្នកបន្តវិញ
ព្រោះវាដឹងខ្លួនចិត្តស្លាប់ហើយចាស់ចាស់ច្រើនយើងថាអានេះផ្លែប្រងប់មែនអត់អូអត់ដឹងអានោះផ្លែប្រងប់អញ្ចឹងពេលផ្លែនោះឆាប់ពីឆ្នាំមកមែនមែនអត់ហើយដំណាក់ណាក៏ដោយឲ្យតែបងប្អូនដប់ភ្លើងឆេះវារស់រស់ស្លាប់ដប់ភ្លើងឆេះជាមួយឆ្នាំដោយផ្លែប្រាំហ្នឹងទេបើសារទៅដឹងខ្លួនវាចិត្តងប់ប៉ុណ្ណេះតែពេលផ្លែមកឆ្នាំពីឆ្នាំងប់ស្ពេញមែននេះគឺរឿងពិតដល់បងប្អូនអត់និយាយលេងទេហើយបងប្អូនចូលចិត្តទៅសង្កេតមើលវាមានវិញ្ញាណដូចយើងដែរយើងត្រូវការអ្នកបន្តវេនរូបជាតិក៏ត្រូវការអ្នកបន្តវេនដែរណាអូខេអត់ទេបាយមួយអញ្ចឹងរូបមន្តនេះរូបមន្តជំរុញនេះគេកំពុងតែអនុវត្តនៅក្នុងសម័យវិទ្យាសាស្ត្រក្នុងពេលបច្ចុប្បន្នគេបាញ់ឲ្យជ្រុងរួចឲ្យត្រួយត្រឡប់មកវិញដើម្បីផលិតផ្លែកាប៉ុន្តែហានិភ័យណាស់បងប្អូនហានិភ័យណាស់បានរយៈពេលអត់យូរទេវានឹងឆាប់ងាប់ត្រឡប់ទៅវិញហើយបើសិនបើយើងជំរុញរួចស្លឹកដែលមានស្លឹកជ្រុះអស់លីចេញត្រួយមកថ្មីសំណួរសួរថាកូននឹងចេញមកប្រងគ្នាទាំងអស់បើស្លឹកវាចេញមកត្រួយវាចេញមកអាយុតំណាតំណាគ្នាផលិតផ្លែកាតំណាតំណាគ្នាអត់តំណាតំណាគ្នាប្រហែលខែគ្នាមែនទេហើយបើយើងកាត់កូនម្ដងដល់3ក្បាលអញ្ចឹងអត់បានអញ្ចឹងចាំពីឆ្នាំអត់អស់ច្រើនមែនតើតែបើយកត្រឹមមួយឆ្នាំមួយដូចបងខ្លាញ់ខ្ញុំបានហើយបើយកដល់3 4 5អញ្ចឹងលើលេខមួយនេះចូលឡើងឆ្នាំគឺនៅពេលដែលយើងផលិតបងប្រុសគ្នាច្រើនវាមានបញ្ហាហើយត្រូវការលុយនឹងច្រើនដើម្បីការមើលថែបើសិនបើមានបាតុភូតអីកើតឡើងគ្រោះរាំងស្ងួតទឹកដៅផែនដីមានការកើតឡើងឲ្យចំណីអាហារមកគ្រប់គ្រាន់បាញ់បាញ់ទៅមានភ្លៀងឧបករណ៍ចូលគ្រប់ដងឯងបាត់ព្រោះវាខ្ចីទៅត្រូវសេណាវាមានបញ្ហាតែអស់នឹងកើតឡើងតើចាំពីបើយើងមានបញ្ហាអត់មានបញ្ហាអត់មានបញ្ហានេះគឺក្នុងការផលិតត្រួយរីឯបែបទី2ត្រួយដែលមានស្រាប់ហើយយើងឲ្យចំណីអាហារវាទៅអាត្រួយនឹងតមកត្រួយទៀតតរដូវវានឹងចាប់ផ្ដើមផ្លែកាត្រួយដែលមិនទាន់មានក្រោយពីប្រមូលផលខែ4រួចវាសម្រាំងអត់វាចាប់ផ្ដើមខ្ចាស់ស្លឹកនៅពេលដែលបាញ់ពងពងត្រួយនេះចាប់ផ្ដើមចេញមកអាស្លឹកដែលអស់សុពលភាពវានឹងជន់ដល់ខ្លួនឯងវានឹងចេញត្រួយថ្មីត្រួយដែលមានស្រាប់វានឹងបន្តមិនរងការខូចខាតត្រួយដែលមិនទាន់មានវានឹងចាប់ផ្ដើមចេញមកវានឹងធ្វើឲ្យផ្លែរហូតដល់3ដងក្នុងខែ11ចេញផ្កាម្ដងប្រមូលផលអាចជាខែ1ខែ12ចេញផ្កាម្ដងទៀតប្រមូលផលខែ2អឺខែ12ចេញផ្កាម្ដងទៀតចេញត្រួយម្ដងទៀតនិងប្រមូលផលរហូតដល់ខែ3អញ្ចឹងវាប្រមូលផលរហូតតែបើសិនជាចេញត្រួយមកប្រំគ្នាហានិភ័យស្លឹកអាយុមិនគ្រប់គ្រាន់ប៉ះជាមួយការប្រែប្រួលអាកាសធាតុមិនខ្ទេចមួយឆ្នាំហ្នឹងចេញតាមដៃមកចង់ពេលដែលកំពុងប្រែប្រួលកាសុខអស់វិញតែបើវាចេញហើយវាមានកម្លាំងអាយុវាគ្រប់គេហៅកូនតែមានអាយុ9ខែ10ថ្ងៃពេញពិតប្រកបអានេះត្រឹមតែ6ខែ9ខែ10ថ្ងៃចេញមកពុកវាស៊ីចំណីអាហារគ្រប់គ្រាន់វាមានហានិភ័យវាល្អជាងមែនទេហើយចេញ3វគ្គវគ្គទី1ចេញមកបាត់ចំដៃរកាសទៀតខូចមួយចំនួនតែចូលវគ្គ2វគ្គ3នៅបានអត់ចេញវគ្គ1វគ្គ2ចេញមកមកផលតែវាប្រែរកាសទៀតក្រោយខ្លាំងនៅវគ្គ3តែបានពីវគ្គ1ផលមកច្រើនសុខភាពអត់សុខភាពអត់សុខភាពដូច្នេះបងប្អូនរូបជាតិបើឲ្យចំណីអាហារទៅកាន់វាហើយវានឹងផលិតត្រួយថ្មីហើយផលិតត្រួយថ្មីអាចចាស់ចាស់អស់សុខភាពវានឹងជំរុញដល់ខ្លួនឯង
អូខេអត់ទេអញ្ចឹងបើសិនជាអតិជនសួរមកមានថាចរុះអត់ប្រាប់គាត់ថាគោលដៃនិងគោលបំណងរបស់បងដើម្បីជំរុញនឹងចង់បានអីគាត់នឹងប្រាប់ថាចង់បានគ្រួយឲ្យបានលឿនលោកបានខ្លាំងចង់ប្រាប់បងប្អូនថាប្រាប់ទៅគាត់ថាបើខ្ញុំមានវិធីជំរុញសិស្សគ្រួយស្វ័យចន្ទិញរបស់បងឲ្យមានគុណភាពចេញគ្រួយលឿនផ្លែការបានលឿនហើយបានយូរប្រមូលផលបានយូរហើយសុខភាពដល់ឆ្នាំរបស់ចំណាយលុយតិចបែបនេះមួយណាល្អជាងរួចបងប្អូននឹងបាត់ការលោកបានហើយតោះនេះតែបើគេសួរមានថាចរុះអត់បងប្អូនថាអត់មានបងចាំបងបងប្អូនគឺថាលោកបានទេអញ្ចឹងនេះបងប្អូនគឺអត់កំបាំងតែមិនមាននរណាមកពង្រៀនបងប្អូនមិនឆ្ងល់ស្អីគេកាក់កច្រាំចាំងគ្រាសគ្រាណាបងប្អូនធ្វើទៅរណកម្មចូលផ្លិតមកគុំអត់មានបរាព្រៀនទេលើក្រោយក៏មកយមកតែឯងបងប្អូនណាក៏មានសិក្ខាសាលាបែបនេះបើចាស់ចាស់ទីគាត់មកគាត់អូវ៉ាវទៅណាគាត់នឹងយល់ថាការធ្វើកសកម្មធ្វើយ៉ាងអូខេលោកចូលមកព្រះច្រើនអញ្ចឹងវិធីជំរុញនេះគឺល្អបំផុតបងប្អូនយកអាពីនេះទៅប្រើពីនេះទៅប្រើបាញ់តែមួយមុខ 10cc ប្រើតែ20លីត្រ 10cc បាញ់ណាអត់ក្រោម8ហាត់6ហាត់ទៅ8ហាត់មួយហាត់ទៅ8នៅពេលដែលយើងជំរុញយើងស្លាប់វាខ្ចីតែឲ្យកូនអាយុ6ខែបងប្អូនកាត់មកលោកណាមានបញ្ហាបាញ់មួយអាទិត្យម្ដងឬ10ថ្ងៃម្ដងតើបាញ់អស់សាធិមចាំមកគ្រប់គ្រាន់នឹងមានបញ្ហាតែបងយើងបងប្អូនអានេះ15ថ្ងៃម្ដង15ថ្ងៃម្ដងមួយរដូវកាលតាំងពីខែតងត្រួយរហូតដល់ប្រមូលផលយើងបាញ់ចន្លោះ8ទៅ10ដងតែអានេះចន្លោះពី12ទៅ15ដងហើយបើសិនជាឧបករណ៍យើងមិនគ្រប់គ្រាន់តម្លៃពលកម្មថ្លៃហ្នឹងថ្លៃកសិករគឺគាត់ប្រើតាមខ្លួនដំណាំចន្ទីជាដំណាក់ប្រកាន់រដូវបកទៅនិយមនីរបស់យើងវិញតើតរដូវវាផលិតត្រួយហើយផលិតផ្លែផ្កាហើយតែបើយើងថែទាំបានល្អវាផលិតផលបានតិចថែទាំបានល្អផលិតផលបានច្រើនវាមានលឿនផលិតផលផ្លែផ្កាបានលឿនផ្លែផ្កាយើងអាស្រ័យលើឲ្យចំណីលឿនឬក៏ឲ្យយើងព្រោះវាមិនបានណាព្រោះយើងមិនបានឲ្យវាផ្លែខុសរដូវណាបើផ្លែខុសរដូវទៅស្វាយស្វាយកៅរមៀតគេជំរុញពេលជំរុញរួចគេបាញ់ទៀងត្រួយវិញគេយកផ្លែការនៅរដូវណាដែលបានផ្លែតែចាំទីមិនមានរូបប្រមុនការដែលធ្វើឲ្យផ្លែខុសរដូវទេគាត់នេះដូច្នេះឲ្យផ្លែតាមដំណាក់កាលនេះមកសុវត្ថិភាពចំណាយលុយតិចទៅនេះនឹងទិន្នផលអូខេអត់ទេគឺកសិករគាត់កន្លែងគាត់ធ្វើតាមគ្នាបើគាត់បានចូលរៀនកម្មវិធីបែបនេះគាត់នឹងយល់មកគាត់យល់បងប្អូនខ្ញុំពុះ1ខេក្លាស៊ីបាក់ឡាជីបាក់ឡាបុករឿងអរនឹងជីនេះខ្ញុំឡាយអំពីជំរុញនឹងជំរុញហ្នឹងណាបងប្អូនខ្ញុំពុះតែ32ដុល្លារ165ខេហើយអ្នកសួរឡើងដល់មកអ្នកសួរមកដល់32ដុល្លារ165អ្វីដែលគាត់នឹងមិនបានដឹងដូច្នេះលើក្រោយមានកម្មវិធីបងប្អូនកុំភ្លេចហៅពួកគាត់មករៀនហើយពេលចប់កម្មវិធីនេះសង្ឃឹមថារយៈពេលកន្លះខែនេះយ៉ាងយូរនឹងមានកម្មវិធីបង្រៀនបែបនេះតាមសូមបន្តទៀតណាអូខេអត់អូអត់មកគ្នាចូលរៀនបាន100អ្នកបានអត់ហើយ50អ្នកថែមតម្រាក់មួយទៀត100អ្នកបានហើយអូខេអត់អូខេតទៀតលក្ខណៈពិសេសរបស់ transport វាយ៉ាងម៉េចពិសេសយ៉ាងម៉េចប្រសាទទៀតអាហារឲ្យប្រជាជនមួយយកទៅប្រើប្រាស់បានលឿនបានភ្លាមភ្លាមតែម្ដងអត់ត្រង់ចាំពេលវេលាបាញ់លៀមអរភ្លៀម
បង្កើតការរីកចម្រើនជួយក្នុងការសំចៃអាហារកាត់បន្ថយបញ្ហារោគការផ្លែចង់ប្រាប់បងប្អូនថាធម្មជាតិរបស់ចន្ទទីធម្មជាតិរបស់រុក្ខជាតិចែកមក100វាមិនអាចនៅទៅ100បានទេចែកមក30បានហើយនៅ30បានទេតែវានឹងរងរោយទៅវិញមួយចំនួនតែវាជួយបានច្រើនសួរថាប្រើត្រាសំរោរោយរោរោយតែ10ខុស6ខុស2តែបើប្រើរបស់គេ10ខុស5 6ឃើញទេអញ្ចឹងវាកាត់បន្ថយវាមិន 100% តែវាកាត់បន្ថយធ្វើឲ្យពណ៌ស្អាតមើលធំផ្លែធំគ្រាប់ធំទឹកច្រើននិងរសជាតិឆ្ងាញ់អូខេបងប្អូនបាត់ទេចង់បានរសជាតិឆ្ងាញ់ទេចង់បានទឹកច្រើនអត់ចង់បានអត់នេះគឺសម្រាប់រូបជាតិមនុស្សសម្រាប់មនុស្សណាហើយយ៉ាងចឹងសម្រាប់មនុស្សឯងទៅដល់ផ្លេចផកឯងបានទឹកច្រើនអត់ទេនេះគឺភាសារបស់រូបជាតិបងប្អូនភាសារបស់រូបជាតិវាស្ដែងឲ្យយើងតាមលក្ខណៈកាយវិការវាអត់ចេះនិយាយអញ្ចឹងវាមិនស្ដែងឲ្យយើងតាមលក្ខណៈបែបនេះឧទាហរណ៍ណាកង្វះការសោមវានឹងស្រកឡាស្ដែងរបស់នេះប្រមាណពណ៌អាកង្វះអីបធ្វើឲ្យស្លឹកបងវានេះរេខោខោរេបាយបាយនឹងឆៃឆៃយ៉ាងណាអាកង្វះមុំទៅនេះស្លឹករៀបខៀវតែរីស្លេកស្លេកចូលចង្ការចន្ទទីក៏ឡើងសសឡើងសសពេលក្រោយមកសសស្គូមែនទេស្លឹកអាកង្វះទុំតែងវាឆាប់ចាស់បន្តដល់អាយុគឺចាស់រោរោយ៉ាស្លឹករីជ្រះជ្រះគឺវាស្ដែងតាមលក្ខណៈភាសារបស់វានឹងឲ្យយើងដឹងតែយើងនឹងមិនដឹងអូខេអ្នកចេះនិយាយទេតែមានភាសារបស់វាពេលអ្នកជំនាញគេត្រង់តែឃើញគេដឹងថាបាញ់អីតែបើសិនបើយើងអត់អ្នកជំនាញទេណាបើអ្នកជំនាញគេដឹងតែទិញសង្កសីទិញតុងដៃយកតែបាញ់ជីនៅលើទីសាហេតុអីធំខ្លាំងហេតុអីធំខ្លាំងគេបន្លំនឹងថាកាល់ស្យូមតែតុងដៃគឺអត់ដៃមកចូលគ្នាអ្នកជំនាញត្រង់ឃើញថាអូរូបជាតិរបស់ខ្ញុំមានបញ្ញានេះអីគេទៅទិញអាពីហ្នឹងយកបាញ់ភាសាកម្មទៅអស់លុយទៅទេចំណាយលុយតិចទេតិចចំណាយលុយតិចវាក៏ធំថ្លៃតែសម្រាប់ transform វាមានទាំងអស់នៅក្នុងបាញ់ទៅប៉ុណ្ណឹងគឺតតែនោះបាញ់ទៅប៉ុណ្ណឹងវាមានសារធាតុគ្រប់គ្រាន់តើវាមានតម្លៃខ្ពស់ជាងគេបន្តិចតើអត់តែវាមានគុណភាពល្អដល់ខ្សែវាមានរហូតដល់16ធាតុនៅក្នុងហ្នឹងអញ្ចឹងបាញ់ចំណាយពេកឯងបងប្អូនចេះតែប្រើដឹងពេលវេលាដឹងកលៈសាក់ប្រើក៏ធ្វើឲ្យបងប្អូនទទួលនៅទាំងកោខ្ពស់ហើយអូខេនិយាយហ៎ញ៉ៃត្រង់ញ៉ៃហ៎ញ៉ៃញ៉ៃអត់ញ៉ៃស្គួរស្គួរបើសិនជាកង្វះសារធាតុបំផំណាបងកង្វះសារធាតុបំផំគេហៅមីក្រូធាតុណាវានឹងបង្ហាញយើងឃើញសំយោគចាញ់មកលញោមប្រយោគផ្កាបងដកដាក់ស្លឹកបងវាមានបញ្ហាយ៉ាងនេះបើសិនជាមានគ្រប់គ្រាន់បើសិនជាអត់គ្រប់គ្រាន់ស្វាតាក់នឹងសិតស្ពតហើយវានឹងរោរយផ្លែការរោរយផ្លែការបែបនេះវាជាប់បញ្ចាំងថាហើយវាកំពុងតែកង្វះនៅសារធាតុរោគអាហាររោគអាហារបន្ថែមរាងកាយរបស់យើងមានទាំងណៃក៏ប៉ុន្តែសាច់របស់យើងស្អាតមុខរបស់យើងអានេះថាស្អីមុខរាងអាប់អាប់អាមុខជន់មុខជន់ស្អាតគ្មានកម្លាំងកម្លាំងតែមានប្រព័ន្ធណានៃហេតុអីអត់មានកម្លាំងកម្លាំងដោយសារយើងហូបបាយហូបច្រើនដែរក៏ប៉ុន្តែហូបទៅជាមួយប្រហុកហ្នឹងណាយើងអត់តែហូបជាមួយអាហាររោគអាហារបន្ថែមតែមានវីតាមីនសារធាតុអញ្ចឹងគ្រប់គ្រាន់រូបជាតិដូចគ្នាតាមទាំង7ឆ្នាំ10ឆ្នាំប្រព័ន្ធណានៃជុំយអនសម្បត្តិពេទ្យរងរងតែការអនសម្បត្តិពេទ្យដោយសារវាកង្វះសារធាតុចិញ្ចឹមតើអត់បងប្អូននេះហើយដែលមកសារធាតុណាខូឡាជែនណោះខូឡាជែនគឺអាហាររងអាហារបន្ថែមនឹងឯងសម្រាប់ការសងរបស់យើងបើសិន
ជាមានបញ្ហាបែបនេះដងដើមធំតែប៉ុន្តែគឺស្លាក់ស្លេស្លាំងគ្មានកម្លាំងកម្លែងខ្សោយក្នុងការផលិតនៅទឹកផលនោះមានន័យថាវាសង្វាក់នៅអាហាររោគនិងអាហារបន្ថែមដែលមាននៅក្នុងត្រង់ស្វងរូបមន្តទី1និងទី2ប៉ុណ្ណោះតើកាន់តែយកនៅយកទេយកហេស្តង់ដាអូខេយើងចូលមកដល់គុណភាពជីវ៉ាស់ខ្លាំងគុណភាពជីអូថ្ងៃនេះបានច្រើនអ្នកអន្តរការបងប្អូនស្ដាប់ថាវាស្ទង់គុណភាពជីតាមរបៀបណាទៀតសម្រាប់ខ្ញុំជីពេលខ្ញុំឃើញមិនតបានប្រើហើយគឺខ្ញុំដឹងថាជីហ្នឹងល្អឬមិនល្អណាបាទតោះជីអឹមគឺដឹងមានបងប្អូនខ្លះគាត់ចេញទៅធ្វើជីនៅលើទីផ្សារវិញខ្ញុំដឹងថាជីនេះល្អជីនេះមិនល្អវាមិន 100% ទេក៏ប៉ុន្តែយើងដឹងមួយចំនួនជីណាជីនៅលើទីផ្សារគាត់ក៏ឃើញមិនដឹងមួយចំនួនតែមូលដ្ឋានដំបូងគេគឺដឹងតែកំណត់ស្តង់ដារគុណភាពនៃជីខ្ញុំផ្ដល់ជី4ចំណុចបងប្អូន4ចំណុចណាអូបើសិនជាអ្នកមករៀនហ្មងដឹកអស់លេងហ្មងទៅតែជីដឹងហើយឲ្យឲ្យអស់ទី1ស្តង់ដារទម្ងន់ទឹក1លីត្រប្រហែលគីឡូទឹក1លីត្រ1គីឡូសាំង1លីត្រប្រហែលខាំ8ខាំហ្នឹងចុះមើលទៅគ្នាឲ្យទម្ងន់ខុសនេះដោយសារតែសមាសធាតនៅក្នុងហ្នឹងមែនទេមកពីទៅក្នុងហ្នឹងកំហាប់របស់វាផ្សេងគ្នាមានរាវមានតុងមានកំហាប់ពុះអីចឹងទៅអញ្ចឹងសម្រាប់ជី transform របស់យើង1គីឡូបងប្អូន1គីឡូបើអស់មក1គីឡូ4ខាំជាងទៀតបើ transform 1លីត្រមកគីឡូ4ខាំ1លីត្រមកគីឡូ4ខាំជីនៅលើទីផ្សារ1លីត្រត្រឹមតែមកគីឡូ4ខាំឬមកគីឡូ2ខាំតែប៉ុណ្ណោះហេតុអីកំហាប់របស់វាសារធាតុបញ្ចឹងរបស់វាផ្សេងគ្នារបស់យើងធ្ងន់ដោយសារតែកំហាប់សារធាតុបញ្ចឹងរបស់វាគឺពុះនៅក្នុងនោះសារធាតុបញ្ចឹងគឺច្រើននៅក្នុងនោះហើយអានោះទី1តកតងស្តង់ដារទម្ងន់អូខេបងប្អូនស្តង់ដារទម្ងន់ហើយបើសិនបើជីដែលមានដាក់នៅសារធាតុល្មមល្មមសោតសោយដបរបស់វាអត់សូវស្អាតទេដបរបស់វាច្បាស់ទៅរៀងតុនតុនព្រោះប្រព្រឹត្តកម្មរបស់វាដែលមានសារធាតុច្រើនណាសារធាតុខ្ពស់ហ្នឹងដកទុំដាក់នឹងដាក់បានទេធ្វើឲ្យផ្ទុះធ្លុះលីឬបែកតោះណាធ្វើឲ្យមានបញ្ហាជីខ្លះគឺផលិតមកនៅពេលដែលគេដាក់ពុំមកអត្តានេះគឺដាក់ពុំដាក់ពុំមកច្បាស់ទៅនឹងទុំទុំបើសិនជាយកទៅដាក់ជីត្រាន់ស្ឡគឺអត់បានទេដាក់អត់បានទេដកបែបហ្នឹងដកហ្នឹងគឺមានតម្លៃធូរថ្លៃព្រោះតែឃើញដកគឺយើងដឹងថាជីនឹងគឺគុណភាពបែបណាដែរអូខេបាទទី1គឺស្តង់ដារទម្ងន់ជីលើទី3មកលោកទី5ខាងបងប្អូនខាងអញ្ចឹងគេលោកប្រើ8មកត្រូវមកគេរបស់យើងគឺ140000ណាក៏ជីរបស់យើងមានទម្ងន់ធ្ងន់មានកម្រិតខ្ពស់អូខេទី2នេះយល់ទេទី2កម្រិតម៉ូលេគុលកម្រិតម៉ូលេគុលជីខ្លាំងមានទម្ងន់ធ្ងន់ដូចយើងដែរក៏មិនដែលខាត់នៅពេលដែលវាខាប់បាញ់ទៅលើដកដើមបាញ់ 100% ទៅរុក្ខជាតិមានមាត់ទន់ដូចមិនឬហ៎មាត់ទូទូនេះយើងមាត់ឃើញវារងចាំបើជីដែលមានម៉ូលេគុលទូចដាក់បាញ់ទៅភ្លាមវាស្រូបចាប់ទៅបានភ្លាមទាំងអស់ទាំងនោះឬ 95% ចឹងទៅតែជីដែលមានម៉ូលេគុលធំបាញ់ពុបចូលទៅថ្ងៃនេះមួយថ្ងៃហ្នឹងវាស៊ីបានត្រឹមតែ 25%រងចាំថ្ងៃស្អែកទៀត25%ថ្ងៃស្អែកទៀត25%ស៊ីច្រើនពេកវាទៅវាអស់ចុះតម្រង់ស៊ីអស់តែបាញ់ទៅលើស្លឹកវាបំភាយក្នុងបាយ
វាបាត់បង់នូវគុណភាពអត់បាត់បង់ទេវាត្រូវបាត់បង់មួយចំនួនម៉ូលេគុលនេះក៏ធ្វើយើងដឹងអំពីស្តង់ដារបរិយាកាស transform ម៉ូលេគុលរបស់វាគឺទូចប្រសិនបើបងប្អូនយក transform របស់យើងជាមួយនឹងជីផ្សេងបងប្អូនគាត់គម្រោងវិធីបងប្អូនយកដៃលោកត្រឹមនេះទៅទុក5នាទីដូចគ្នាពេលបងប្អូនលើមក transform បងប្អូនមិនឃើញបាត់គាត់ខ្ញុំដៃមកណាបកគេលើមកយកទៅលៀងដូចគ្នាលើទឹកដូចគ្នាសស្គូធម្មតាមានន័យថាម៉ូលេគុលរបស់វាគឺជ្រាបចូលបានលឿនមែនតើតោះទេតោះហ៎បើយើងប្រើម្សៅយីចុងប្រាំក្រឹងឬអមអមមកដឹងនេះទៅចូលបានលឿនមែនណាយកម្សៅនេះល្អនេះទៅចូលបានល្អមែនអត់ចាំទៅចូលមែនទេអូខេទី3ការបញ្ជាសារធាតុទៅលើស្លឹករុក្ខជាតិលើរុក្ខជាតិស្លឹកឈូកយកពីស្លឹកណាបងប្អូនយកមកដល់ដូចគ្នាដាក់ transform ជាមួយនឹងបកគេនឹងទឹកទឹកផ្សេងជីបកគេផ្សេងនិងទឹកធម្មតាពេលទឹកភ្លៀងស្រក់លើស្លឹកឈូកព្រឹកឡើងបងប្អូនទៅឃើញមានភ្លៀងឃើញដល់នៅលើស្លឹកឈូកទឹកភ្លៀងមកមានសំណើមធូលទៀតទេដល់អញ្ចឹងបងប្អូនដាក់មកដល់ដូចគ្នាបើទឹកធម្មតាវាមិនងាយស្រូបចូលទេដាក់កលែងទៅប្រើរយៈពេលមកដូចគ្នាដាក់ទៅមិនងាយបាក់តែបើសិនបើជីធម្មតាដាក់ទៅវាប្រើពេលយូរទៅបាក់ជីនឹងតែបើសិនជាជីដែលមានម៉ូលេគុលទូចកំហាប់វាល្អរៀងល្អដាក់ចូលផ្លឹកមកសន្ទុះគឺបាក់វាមកខុសពីសាំងសុភានិងសាំងធម្មតាវាធ្វើឲ្យអាសុភាធ្វើឲ្យឡានម៉ូតូចំហែលល្អអត់ចំហែលល្អដូច្នេះបងប្អូនគ្រាន់តែឃើញសម្បកដោគ្រាន់តែឃើញកម្រិតម៉ូលេគុលរាវជាមួយនឹងកាកសំណល់ខ្ពស់នៅក្នុងដោជាមួយនឹងការបញ្ជាមើលស្រុកឈុកស្រុកឈើរៀងស្រុកឈើទៅទៅវិញបងប្អូនដឹងអំពីគុណភាពថាល្អមិនល្អដែរមួយទៀតការកំណត់ដោយស្តង់ដារចម្លងចរន្តអកេសនីចលនស្រង់អកេសនីតែបងប្អូនអត់ដែរបានឃើញអាហ្នឹងបាទនេះណារបងគឺខ្ញុំតែងក្រុមហ៊ុនតែម្ដងចលនចម្រាស់ចរន្តអកេសនីតែគឺចលនបានល្អបែបណាណាអាលើកក្រោយមានកម្មវិធីគឺយើងតែអាហ្នឹងឲ្យមើលឲ្យឃើញជាក់ស្ដែងតែម្ដងអញ្ចឹងគឺ4កម្រិតនេះជាមូលដ្ឋានដែលអាចកំណត់ថាជីនឹងមានគុណភាពល្អឬមួយទៅអត់ឬតោះបើយល់ទេយល់ទេជាយើងបងប្រាក់កលៃទៅចឹងបានតែវាមិនមែន 100% ទេវាមិនមែន 100% តែវាត្រូវភាគច្រើនត្រូវភាគច្រើនងាយមែនតើឬដឹងឬថាល្អមិនល្អអញ្ចឹងយើងចូលមកដល់វិធីប្រើប្រាស់ transform ជាមួយនឹងកម្លាំងចន្ទទីគឺចិត្តចប់ហើយប្រើប្រាស់ transform ជាមួយនឹងកម្លាំងចន្ទទីគឺយើងពីមុនយើងប្រាក់បែបនេះរាល់ថ្ងៃគឺយើងប្រើបែបនេះពីមុនគឺយើងអត់មានអន្តរការទេយើងអត់ប្រើជំនួយអបមូនដើម្បីជំរុញក្នុងការផលិតទ្រួយតែម្ដងហើយឆ្នាំទៅរងនឹងបាតុភូតអេលីណូវាព្រៀងរហូតដល់ខែ10ដូច្នេះបាញ់ត្រាសរបស់ជំនួយទី1អានេះជំរុញការផលិតទ្រួយអានេះផលិតទ្រួយហើយផ្លែការតែម្ដងមកទ្រួយផ្លែការយើងប្រើបែបនេះប្រើបែបនេះណាឆ្នាំទៅអបមូនរបស់យើងគឺយើងជំរុញនឹងការផលិតទ្រួយបានលឿនទ្រួយហើយការទ្រួយហើយការដោយសារតែយើងអត់បានថែទីដាំដៃនេះទេទេចាំទៅភ្លៀងខ្លាំងដល់ពេលរះគឺស្ងួតតែម្ដងតែសម្រាប់ឆ្នាំនេះបងប្អូនត្រូវប្រើបែបនេះទី1បងប្អូនប្រើត្រាសរមុនទី1បូកជាមួយនឹង NPK 266បើបងប្អូនប្រើពីមុខនៃចូលបងប្អូនប្រើមកមុខត្រឹមតែ10 cc បានហើយមុខ10 cc មានបញ្ជាក់នៅក្នុងនេះហានេះ10 cc បានហើយតទៅបងប្អូននឹងលូបបានទាំង transform ផ្ដល់បច្ចេកទេសបានទាំង transform និង NPK បើសិនបើគាត់ប្រើតែ transform គាត់លីទឹកបានត្រឹមតែ
1000 លីត្រឬលើសពីទុន1500លីត្រក៏បានដែរក៏គាត់ឲ្យរួចបានព្រោះជីគេផ្សេងលើទីសាក៏គេលី1500 2000លីត្រដែរទាំងបោះគេមួយកន្លោពីខាំទេបោះយើងមួយកន្លោមួយខាំតែយើងឲ្យប្រើសម្រាប់ខ្ពស់តែសម្រាប់ខ្ពស់ហើយបាញ់ផ្សែងទីមុនប្រើត្រាសោរូបមុនទី1ទី2អាចប្រើ1000លីត្រតែពេលនេះឬលើសបានបញ្ជាក់1000រឿងលើសបានតែពេលនេះឲ្យប្រើចន្ទ្រាសោរបូកទាំង NPK មានន័យថាប្រើអានេះត្រឹមតែជីបំពន់ធម្មតាតែបើប្រើបូក NPK ទៀតទាំងជីបំពន់ទាំង NPK ទៀតមានន័យថាគ្រប់ដូរបើលេខបើប្រើទៅមុខលេខទាំង1000លីត្របាញ់បានរហូត5ហាត់តែបើសិនបើលេខទាំង2000លីត្របាញ់បាន10ហាត់តើមួយគាត់ជ្រើសរើសយកមួយណាយក2000លីត្រទៅត្រៃដូចតែគ្នាមែនលេខទាំងបានច្រើនជាងហើយគ្រប់ដូរទៀតដូច្នេះឲ្យគាត់ប្រើតាមរបៀបនេះវគ្គរបស់ប្រើនេះនេះជាបន្តបន្តយ៉ាងពេល15ថ្ងៃម្ដង15ថ្ងៃម្ដងបន្តបន្តបាញ់ប្រហែលជា4ដងដល់ខែ11ហើយចាប់ដល់ខែ11ចេញពោលការមានតម្រងនេះហើយបងប្អូនងាកមកប្រើត្រាសោក្រុមទី2បូកជាមួយនឹង NPK 6620វិញដើម្បីជំរុញការផលិតផ្លែកាការផ្លែចឹងអង្គមូនប្រើនៅពេលណាអង្គមូនប្រើនៅក្នុងករណីពិសេសដូចជាចន្ទទីរស់ឆ្នាំគៀងកែគៀងផ្កាបើសាយើងមិនអាចធ្វើឲ្យគាត់រដូវបានទេតែនៅពេលដែលផ្លែចេញមកចំពេកដែរតែថាទៀងពេលវាប្រកាន់រដូវនៅពេលដែលផ្លែចេញមកគឺចំពេកបំរែងរដូវកាស្ទៀងដូច្នេះអាចបញ្ជាបានវាបំរែងរដូវកាទីរស់ឆ្នាំដូច្នេះនៅក្នុងករណីពិសេសគឺប្រើអង្គមូនជីវរណោរួមជាមួយណារួមជាមួយនៅពេលដែលមានការគៀងផ្កាឬការពៀបត្តភូមិនៃការគៀងផ្កាតើអត់តើអត់បាទប្រើតាមធម្មតាតែក្នុងករណីពិសេសគោកចូលហេតុអីខ្ញុំដាក់ទាំងអស់នឹងប្រើទៅបើសិនជាដាក់ទាំងអស់នឹងចូលមកវត្តបាក់នឹងប្រើច្រើនយ៉ាងនេះមែនទេប្រើច្រើនយ៉ាងនេះអញ្ចឹងអានេះគឺករណីពិសេសបើសិនបងប្អូនប្រើដល់3ដងបែបនេះបងប្អូនគោកចូលគ្នាលេទឹក3000លីត្រហ្មងទៅ3000លីត្រអញ្ចឹងគាត់ចំណេញដល់ដែរចំណេញដល់ដែរណាបងប្អូនតោះណានេះតោះនេះមានឆ្ងល់យ៉ាងបើសិនជាប្រើតែប៉ុណ្ណេះមានន័យថាគាត់ប្រើជីបំពន់មីក្រូធាតតែបើប្រើនេះជីបំពន់ហើយបូក NPK ទៀតបងប្អូនសាកសម័យមើលត្រាំស្ងោប្រើលើចន្ទទីបាញ់មកដល់ចេញត្រួយមកហើយបើប្រើបូក NPK ទៀតហ៎ឆ្នាំនេះមកផ្ទុះហើយមែនទេទៅហ៎ទៅហើយឆ្នាំនេះហ៎បងប្អូនពីនេះមកប្រើទៅមានបញ្ហាគៀបការមានគៀបការយើងអាចជួយបានតាំងពីវគ្គលូតលាស់រហូតដល់ផ្លែការគឺយើងមានគ្រប់ដូរតែដងនឹង3យ៉ាងករណីចាំបាច់ទៅហៅថាករណីកើតឡើងចំពោះមុខឆ្នាំតកៅឆ្នាំជំនឿឆ្នាំសត្វអានឹងពេលមានបញ្ហាបងប្អូនតាក់តងអ្នកចែកកទេផ្សេងផ្សេងបានតាមដេប៉ូបានឲ្យគាត់ទៅរកទិញទៅតាក់តងមកមេដឹកនាំរបស់យើងក៏បានដែរយើងនឹងជួយប្រាប់ថាភេសកម្មណាគួរបានយើងអត់មានទេអានឹងព្រោះយើងអត់ប្រាប់ហេតុអីវាបញ្ហាកើតឡើងចំពោះមុខបើសិនបើឆ្នាំនេះអសូវមានសត្វល្អិតផលិតអត្រាសត្វល្អិតមកមិនស្ទះពេញទេបើឆ្នាំនេះអសូវមានតកៅផលិតអត្រាតកៅមកមានបញ្ហាមែនទេដូច្នេះឆ្នាំតកៅឆ្នាំសត្វល្អិតឆ្នាំជំងឺវាមិនបានធ្វើឲ្យបង្កមកកើតទិដ្ឋផលទេព្រោះវាមិនមែនជាចំណីអាហារក៏ប៉ុន្តែវាកម្ចាត់បញ្ហាចំពោះមុខប្រសិនបើកើតឡើងតោះអត់តោះអញ្ចឹងទាំងនេះបងប្អូនងាយស្រួលហើយ210លីត្រទឹក2000លីត្របាញ់ផ្សែងផ្សែងបាញ់យ៉ាងតិច6ហត្ថទៅ8ហត្ថតាអញ្ចឹង28មើលបងប្អូនគុនមើលបាញ់8ហត្ថតាបាញ់6ហត្ថអស់មហាហត្ថបានពួនបងជាងមែនទេ
ចាក់អស់តិចមែនតើតែបបាញ់មួយហិកតាជាមួយនឹងការជំរុញនឹងប្រើជីថ្នាំលើទីផ្សារមហាតាចន្លោះពី8ទៅ120,000បាញ់មកជើងមួយហិកតាគឺអស់ច្រើនចឹងប្រើប្រាស់របស់យើងទីនេះរឿងគុណភាពហើយចំណាយតិចបាទអត់តើអត់ដូចស្ញាប់តែដៃមួយយ៉ាងអានេះគឺយើងវិធីប្រើបែបនេះក៏បងប្អូននៅតែអាចប្រើបានតែបើប្រើបែបនេះអង្គការរបស់យើងយកគ្រប់ដងហើយក៏លោកអង្គការបានដែរប្រើបានតែបើសិនជាគ្រប់ដងវាបានទាំងជីបំពន់ស៊ីទៅស៊ីទាំងអង្គការចូលទៅហើយវាកម្រនឹងគៀកកាយគៀកផ្លែតែបើសិនជាយើងចូលបែបនេះអានេះបន្តបន្តផលិតត្រួយមកគឺផលិតផ្លែការតែប៉ុណ្ណឹងតែបើសិនបានផលិតត្រួយផលិតផ្លែការមកតែពេកទាំងកាយបានអីតកែបើយកមកស៊ីតាមពីដើមទៅហើយហេបើអីតកែអូខេបងប្អូនចាំបងប្អូនប្រើបែបទី2បងអត់បើប្រើមួយមុខលេខទឹក1000លីត្រ1500ក៏បានដែរឲ្យគាត់លួចបានតែបើប្រើទៅពីនេះលេខទឹក2000ឬ3000លីត្រក៏បានដែរតែសូមរកគឺ3000លីត្រអូខេតទៀតសម្រាប់ខែនេះយើងមាន promotion ទិញ6ថែម3ទិញ6ថែម3ដើម្បីឲ្យបងប្អូនលោកបាទខ្ញុំលើកទៅចិត្តឲ្យបងប្អូនចេញវីដេអូខ្លួនឯងចេញមកនិយាយខ្លួនឯងដើម្បីឲ្យប្រកបបើសិនជាយើងទិញបងប្អូនអ្នកលោកខ្លិចបើទិញអតិថិជនទិញមកអត់ឆាប់មកសួរយើងគាត់សួរបងលោកនៅណាបងតំណាងចែកចាយលោកតម្លៃប្រមាណដែរសួរអត់បើសិនយើងប្រាប់ថាយើងនៅកំពុងធំពីលោកបាទគាត់នៅកពតគាត់តែនេះតែបើប្រាប់ថានៅពេជ្រលោកបានហ្នឹងហើយហើយខ្ញុំឃើញវីដេអូលបីបីមានមេដឹកនាំយើងមួយចំនួនគាត់ធ្វើអាចដូចជាប្រពន្ធរបស់ខ្ញុំហើយអូនសំណៃបងរបស់ខ្ញុំហើយមានបងប្អូនមានរបស់ផ្សេងៗទៀតគាត់ចេញវីដេអូខ្លួនឯងរីវីយូខ្លួនឯងដល់ពេលដែលចេញទៅវីដេអូលបីហ៎គេដឹងថាយើងនឹងគឺដូចអ្នកអាជីពយើងនឹងគឺនៅក្នុងក្រុមផ្ទាល់យើងនឹងគឺអ្នកចេះហើយគេដឹងថាពេញវ័យមួយមកគឺអត់មានការកោបប្រាក់ចឹងខ្ញុំលើកទៅចាក់ឲ្យបងប្អូនបើសិនចង់លូជីនេះចេញវីដេអូខ្លួនឯងគាត់មានប្រម៉ូសិនបែបនេះងាកទៅណាកប្រម៉ូសិនងាកទៅណាប្រម៉ូសិនបែបតិចណាចាំបើសិនជាយើងជាអ្នកលូជីយើងធ្វើខ្លួនឯងមកទៅឬក៏ខ្ញុំមានវីដេអូដែរសម្រាប់បងប្អូនឡងនេះផងតែខ្ញុំលើកទៅចាក់ឲ្យបានធ្វើខ្លួនឯងបានធ្វើខ្លួនឯងតែបើបងប្អូនស្អីស្អីដែលគាត់លូលឹកហើយគាត់អាចទៅលូជីបានទៀតទេចេញវីដេអូទៀតទៅគឺឡើងជឿហ្មងចុងលោកលឹកសុកសុកសារអ្នកគ្រូក៏ឲ្យមកលោកជីអីទៀតហើយចេញមកមកទៀតគេឡើងជឿចាំបងប្អូនអាចវិយោវីដេអូខ្ញុំនឹងទៅបោះបានអញ្ចឹងសម្រាប់ខែនេះបងប្អូនទីត្រាសអស់លោកបងប្អូនទី1ក៏ដែរទី2ក៏ដែរអន្តេកាតែមួយយ៉ាងទីក៏ដែរសល់ច្រើនអស់មកក៏ដែរ6ដបនឹងមានការថែមជុំមួយដបរយៈពេល1ខែពេញបាទអូអត់បើចង់ទៅមើលបានជួយថែមតបក៏បានប្រាប់មិនតលណាបងប្អូនបងចាំយើងមានប្រម៉ូសិនទាំងអស់ណាបងប្អូនណាអញ្ចឹងចប់ហើយអាទាំងដៃខ្លួនឯងមួយបងប្អូនណាមានសំណួរមានសំណួរបងអាចសួរបានមានទេបងមានទេណាបើសួរថាបាច់ដេកសាច់បានអត់បងបាញ់លើបាញ់លើថាអីក៏បានដែរក្រំតែថាដីដាក់ត្រង់ចន្ទីបាញ់លើបាញ់លើដីបែបណាក៏បានតែក្រំតែថាដីខ្លះដីក្រហមវាមានជីជាតិយើងដាក់ជីទូទៅវាល្អបើដីខ្សាច់អត់មានជីជាតិយើងដាក់ជីវាកាន់តែច្រើនអញ្ចឹងបើសិនជាឲ្យ
ឆាប់អស់សុខភាពអីស្លាប់អញ្ចឹងបើសិនជាដីក្រហមគេបាញ់20ថ្ងៃម្ដងដីសអត់5ឬ10ថ្ងៃម្ដងអញ្ចឹងគាត់ដាំបាក់មានន័យថាគាត់ត្រូវការជីជាតិដូចនេះតែដីសឬដីខ្សាច់វាត្រូវការជីវាត្រូវការចំណីអាហារកាន់តែច្រើនមនុស្សមានធំក៏ស៊ីច្រើនមនុស្សមានតូចក៏ស៊ីតិចណាមានទេរត់មានទេរត់មានទេរត់មានទេបងមានទេបងស្រីមានចំណុចមានអីចំណងសូមណា